សូមអភ័យទោសដល់សម្ដេចទ្រង់អយុធ្យាលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់ឲ្យបានជ្រាបថាដោយផលិតកម្មយើងខ្ញុំមានកង្វះខាតផ្នែកបច្ចេកទេសនិងសម្ភារៈក្នុងការថតរឿងព្រះគោព្រះកែវនេះដែលអាចធ្វើឲ្យមានការខុសឆ្គងពីចំណុចគឺពណ៌សម្បុរគោនិងដើមកណ្ដោលតាមប្រវត្តិសាស្ត្រដែលបានចារឹកបន្តដំណើរទុកព្រះគោពណ៌ក្រមៅព្រីងទុំនិងហោះដកដើមកណ្ដោលប៉ុន្តែផលិតកម្មយើងខ្ញុំយកគោពណ៌សមកជំនួសនិងហោះដកដើមក្រសាំងវិញអាស្រ័យហេតុនេះសូមសម្ដែងទ្រង់អយុធ្យាលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងទស្សនិកជនទាំងអស់មេត្តាអភ័យទោសនិងចូលរួមទស្សនាដោយរីករាយសូមអរព្រះគុណនិងសូមអរគុណI'm not afraid to die.
ចៅស្រីតាឲ្យជាជាន៣វងនេះទៅចាស់ទេខ្ញុំមិនយកទេលោកតាហេតុអីបានជាតាឲ្យជាជាននេះមកខ្ញុំឆាប់ទទួលយកទៅចៅមិនយកទេយកទៅចៅនេះជារបស់ចៅហើយយកទៅពាក់ទៅមីលីតាមយ៉ាងម៉េចហ្នឹងហ៎តាមយ៉ាងម៉េចជិនជីនជិនជីនអ្នកខ្ញុំយកសពឃើញបានជិនជីន៣វងពេលតាចាស់ម្នាក់យកមកឲ្យខ្ញុំស្រឡាញ់ជិនជីននោះណាស់មានពន្លឺដូចពេជ្រចរណៃតែឥឡូវនេះវារលីបាត់ទៅហើយអ្នកអូអញ្ចឹងទេតាមមើលយោសពនឹងពិតជាល្អហើយអូភ្លឺទៅហើយខ្ញុំប្រញាប់ទៅចំការផងណាចាំថ្ងៃរសៀលបន្តិចចាំខ្ញុំឲ្យតាហោរាទូទាយឲ្យចាស់នេះសូមលោកតាជួយកាសបិណ្ឌនេះផងចាច់ខ្លាំងគេខ្លែងពុទ្ធចំបាយរហោះមានស៊ីសុខតបងសន្តិទុយអូយល្អប្រពៃណាស់ចៅមាណពប្រពន្ធចៅនឹងមានផ្ទៃពោះគឺអ្នកមានបុណ្យមកចាប់កំណើតដល់ទៅ3អង្គអណោអូពិតមែនទេលោកតាខ្ញុំសប្បាយចិត្តណាស់គឺពិតណាស់តែប្រយ័ត្នប្រពន្ធចៅមានគ្រោះព្រោះតែផ្លែស្វាយមីលី
មីលីអ្នកមកវិញហើយមែនហើយថ្ងៃនេះអ្នកមិនក៏សប្បាយចិត្តផ្លែខ្លាំងម្ល៉េះមែនតោះយើងទៅផ្ទះខ្ញុំមានដំណឹងល្អមួយមក5មីលីណាពិសាទឹកតែនេះខ្ញុំមណិតអ្នកណាទោះបីនៅហត់យ៉ាងណាក៏មិនស្ដីបានរស់នៅក្បែរមីលីខ្ញុំសប្បាយចិត្តភ្លេចរឿងនៅហត់អស់ទៅហើយអអ្នកថាមានដំណឹងល្អប្រាប់ខ្ញុំនោះតើរឿងអីទៅគឺរឿងសុបិនរបស់មីលីនឹងណាលោកគ្រូគាត់ជួយកាត់ឲ្យថាល្អណាគឺយើងមានកូននឹងណាមានកូនមែនហើយហើយចាប់ពីពេលដែលគេកើតមកយើងនឹងខ្លាចជាអ្នកមានបានហើយខ្លាចជាឪពុកម្ដាយរបស់ស្ដេចទៀតផងណាតើមីលីសប្បាយចិត្តទេចាខ្ញុំសប្បាយចិត្តណាស់នេះហើយថែមទាំងត្រេកអស់ទៀតផងមួយរដូវកាលកន្លងផុតទៅខ្លាំងម្ល៉េះមីលីអ្នកទៅជួយបេះស្វាយខ្ញុំបន្តិចមកស្វាយណាទេមកមកអ្នកមកអូអូអ្នកនោះអ្នកនៅដើមខាងមុខនោះហើយមកអ្នកមកនោះឃើញទេគឺផ្លែស្វាយនោះខ្ញុំចង់ឲ្យអ្នកឡើងបេះផ្លែស្វាយនោះឲ្យខ្ញុំខ្ញុំឃ្លានណាស់អ្នកនោះអ្នកអ្នកខ្ញុំឃ្លានណាស់ពិតមែនទេលោកតាខ្ញុំសប្បាយចិត្តណាស់គឺពិតណាស់តែប្រយ័ត្នប្រពន្ធចៅមានគ្រូពីព្រោះ
ខ្ញុំឃ្លានណាស់នេះមីលីខ្ញុំឈឺជើងឡើងមិនរួចទេគ្រាន់តែផ្លែស្វាយនឹងមួយអ្នកបែរឲ្យខ្ញុំមិនបានទេទោះបីជាអ្នកដឹងថាខ្ញុំចង់ហូបផ្លែស្វាយនោះយ៉ាងណាក៏ដោយមែនទេមិនមែនទេខ្ញុំមិនណាមិនចង់ឲ្យមីលីហូបផ្លែស្វាយនោះតែនេះខ្ញុំប្រកាសជាឡាមរួយមែនណាខ្ញុំជឿជឿពិតជាឡាមរួយទេមីលីគ្រាន់តែប៉ុណ្្នឹងអ្នកក៏បេះផ្លែស្វាយឲ្យខ្ញុំមិនបានអ្នកដឹងទេថ្ងៃនេះបើមិនបានហូបស្វាយនឹងទេខ្ញុំពិតជាខ្សែមិនខានអេណែអលែងចេះចុះណែចាំខ្ញុំទៅកាប់ឫស្សីមកធ្វើជាទំពក់បេះឲ្យមីលីអូមីលីចាំខ្ញុំក្រោមដាំស្វាយនឹងហើយណាខ្ញុំអរណាស់អ្នកថ្ងៃនេះខ្ញុំបានហូបផ្លែស្វាយនេះហើយឆាប់ទៅភ្លាមអ្នកតែចង់ឲ្យអូនហូបផ្លែស្វាយខ្ចីនោះទេតែបងក្រៃលោកមានគ្រោះថ្នាក់ដូចជាពាក្យលោកគ្រូទីកាត់សុបិននោះមើលទៅថ្មនេះប្រហែលជាអូនឈប់ចង់ផ្លែស្វាយហើយវិលត្រឡប់មកដាំបាយនៅផ្ទះវិញហើយមើលទៅThank you.
កូនមនុស្សកូនសត្វកូនព្រះត្រៃវេទបញ្ចេញបរមីខ្លាំងក្លាត្រៃពេកព្រះគោចម្លែកលៀបចូលក្នុងប្រាកូនរបស់អ្នកណាគេអញ្ចេះស្អាតដល់ហើយអូស្អាតខ្លាំងម្ល៉េះហេតុអីក៏មិននៅមុខផ្ទះរបស់ខ្ញុំទៅវិញឯងមកពីណាអញ្ចេះអូកូនគូអ្នកណាគេអញ្ចេះល្អម្ល៉េះយីគេចង់ទៅណាអញ្ចឹងមីលីអូមីលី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 ហេតុអីក៏ព្រះដាក់ទោសប្រពន្ធខ្ញុំបែបនេះតើខ្ញុំរស់នៅមានអ្វីទៅមីលីមកពីខ្ញុំខ្លាចមីលីមានគ្រោះថ្នាក់ព្រោះតែប្លាយស្វាយទីបំផុតមីលីស្លាប់ដោយសារតែប្លាយស្វាយតើខ្ញុំរស់នៅដើម្បីអ្វីទៅបាត់នៅមានខ្ញុំជាកូនតោកកើតចេញពីផ្ទៃម៉ែចំណាយឯប្អូនកែវកំពុងតែរងចាំឲ្យពុកជួយនៅក្នុងស្រោមក្នុងផ្ទៃម៉ែឯណោះពុកឆាប់ជួយប្អូនមកមីលីពុកឆាប់ជួយប្អូនកែវទៅមីលីបើពុកបងអង្គជួយប្អូនកែវប្រកាសជាស្លាប់មិនខានទេមីលីខ្ញុំសុំកូនមួយទៀតកុំយំអីកុំយំអីមីលីកូនយើងពីរកូនគោមួយកូនមនុស្សមួយណាអូនកុំយំអីកុំយំអីទេទេតើខ្ញុំធ្វើយ៉ាងម៉េចទៅខ្ញុំមានទឹកដោះអនាគតយើងបើកទៅមីលីមីលីកុំយំអីMillie.
ខ្ញុំយកកូនតើឲ្យបាយសិនហើយបងនឹងត្រឡប់មកវិញព្រមព្រោះមេឃរົບភ្លៀងហើយបងទៅសិនហើយមលាកុំយំអីកុំយំអីកុំយំអីណាកូនណាពុកគ្មានទឹកដល់កូនបើកទេកូនបើកទឹកនេះសិនទៅណាកូនណាពុកស្ដាយណាកូនកុំកូនមើលប្អូនរបស់ល្អផងណាពុកទៅបញ្ចុះសំអាណាយកូនកូនត្រូវមើលប្អូនឲ្យបានល្អណាកូនណាបាត់ទុកទុកចិត្តលើកូនចុះពុកទៅសិនហើយសពអូនក្រំតាមស្វាយនេះសូមលាអូនទៅកាន់សុគតិភពចុះអេអេជប់យំទៅជប់យំទៅណាកូនណាជប់យំទៅអេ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 ជប់យំទៅជប់យំទៅអេអេអេកុំយំអីកុំយំអីអើអើជប់យំទៅជប់យំទៅអើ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 ជប់យំទៅណាកូនណាចាំពុកនាំកូនទៅសុំទឹកដោះគេកូនបានជប់យំទៅណាកូនណាអើអើជប់យំទៅអើអើអើអូកេងទៅកូនអើអើជប់យំទៅណាកូនណាជប់យំទៅជប់យំទៅណាកូនណាជប់យំទៅអូជំរាបសួរបងស្រីចាជំរាបសួរហើយមានការអីហ្នឹងអូមានកូនកោទៀតបងស្រីមេតាដឹកខ្ញុំផងទៅអើអើកុំយំអីណាកូនណាកុំយំអីកុំយំអីអើអើអើកូនតូចនេះគ្មានទឹកដោះបើមួយយប់មួយថ្ងៃតើសូមបងស្រីមេតាដាក់ទៀនឲ្យកូនខ្ញុំបើផងយីគួរអាណិតណាស់ណោអើអើអើកុំយំអីចុះមកដល់គេទៅណាហើយអើអើអើមកឲ្យកូនមកកុំយំកុំយំកុំយំមិនហើយរបស់គេស្លាប់អត់ទេចាស់មិនអីទេជីកូនកូនល្អមិនណាជីកូនកូនរបស់អ្នកឯងបាទកូននេះជីកូនរបស់ខ្ញុំកូននេះជីកូនអ្នកឯងបាទបិទជីកូនខ្ញុំមែនជីចម្លែកមែនយកកូនណែឯងទៅវិញទៅស្លាប់ហើយមនុស្សកាត់កូនកោបងប្អូនហើយមកជួយមើលមើលមនុស្សកាត់កូនកោឲ្យលឿនកូនកោមកជួយមើលណាកូនណាចាដែរដែរហ៎ស្មាននេះបងស្រីមេតាកូនខ្ញុំបើកផងទៅបងស្រីតែខ្ញុំមិនអាចបើកទេចេះអ្នកផុតពីផ្ទះខ្ញុំទៅប្រយខ្ញុំមិនអីទេ
ងនេះកុំកុំធ្វើបាបកូនសិស្សចាំបងកុំទៅបានកុំធ្វើបាបកូនសិស្សកុំហើយវាជាបសាយសម្រាប់វាចោលទៅកុំកុំសម្បត្តិកុំសម្បត្តិខ្ញុំសុំបងកុំចាប់គាត់បានកុំសម្បត្តិខ្ញុំខ្ញុំសុំបងណាទៅចោលទៅអឺទៅទៅទៅអានឿនមកជុំទៅកុំខ្ញុំអីណាជុំយំទៅហើយពីបោះឲ្យម៉ៃវាបើកើតរឿងចម្លែកយ៉ាងនេះគិតយ៉ាងណាទៅមិនដើមមានមនុស្សណាកាត់កូនជាសัตว์អញ្ចឹងទេមែនហើយអឹងវានេះតាមខ្ញុំសង្ស័យណាច្បាស់ជាមានខ្មោចព្រាយបិសាចមកចាប់កំណត់ក្នុងភូមិយើងនឹងងាក់ហើយវានាំឲ្យវានេះអន្តរាយជាមិនខានទេប៉ុន្មានហើយលបងគួរតែកំចាត់វាចោលទៅលបងមែនហើយយើងគួរតែកំចាត់វាចោលទៅមែនហើយខ្ញុំបារម្ភថាស្រុកភូមិយើងនឹងមានចលាចលជាមិនខានទេមែនហើយម៉ែតាំងពីខ្ញុំកើតមកមិនដែលឃើញមនុស្សណាកើតកូនជាសត្វកូនចឹងសោះពិតជាចម្លែកណាស់ឲ្យវាមែនហើយអ៊ំពួកយើងទឹកយូរមិនបានទេយើងនាំគ្នាទៅតែម្ដងទៅមែនហើយពុកបងសួននិយាយត្រង់យើងនាំគ្នាទៅកំចាត់វាចោលតែម្ដងទៅមានរឿងអីក៏ទេបទៅហមម្លេះគុនគូតោះឲ្យឆាប់ឡើងទៅពួកអ្នកស្រុកមកសម្លាប់យើងហើយឆាប់រត់ទៅកុំយំអីណាកូនណាកុំយំអីមកពួកយើងចាក់លុយហើយចាក់មានទៅចូលទៅចាក់មានទៅឲ្យឆាប់ទៅទៅឲ្យចូលទៅក្នុងមកណាចាក់មានទៅម្ដងទៅកុំឲ្យរត់ទៅអត់ឃើញកូនវាទេអត់ឃើញកូនវាទេអូមិនឃើញទេអូមិនឃើញទេមកយើងចង់សម្លាប់គុំយំអីណាកូនគុំយំអីគុំយំអីមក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 អូ no វាតើអីវាតើទៅដល់ហើយតាមតាមទៅបងមកតាមខ្ញុំមកឲ្យលឿនឡើងណាឲ្យឆាប់ឡើងតាមចាប់វាទៅទៅកណ្ដោតាមចាប់វាបងឲ្យលឿនឡើងឆាប់រត់ទៅកូនឆាប់រត់ទៅកូនកុំគិតពីពុកអីឆាប់រត់ទៅកូនកុំគិតពីប្អូននិងពុកអីឆាប់រត់ទៅតាំងចាំវាបានទៅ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 ចាប់ទៅទៅអលឿនបងថាពីនេះមកមកត្រៃពេកណាស់សពបានហោះរំលងទៅលើទីធំចាស់បងបងកំភៃអីបងឆាប់តាមមិនទៅកូនណាកូនមិនហោះរំលងទៅលើនេះព្រាមសពតាមឲ្យជួបណាស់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 
អីចេះអូគុនគូត្រូវតែប្រយ័ត្នផងណាប្រយ័ត្នពីគ្រោះថ្នាក់7ឆ្នាំកន្លងផុតទៅព្រះកៅល្អពិតឥតឧបមាជារាជកុមារសំឥតខ្ចោះឪពុកថ្នាក់ថ្នមសំស្ម័គ្រស្មោះរស់ក្នុងចន្លោះគិរីប្រឹក្សាព្រះគោពេញរូបរៀងសង្ហាមមទមកាយាសិលវិតមុនបំពេញវិជាយ៉ាងខ្ជាប់ខ្ជួនតាំងសិលតាមក្បួនព្រះត្រៃវេទកូនកែវយំអីនឹងកែវកូនមានរឿងអីទៅកែវបានជាកូនយំបែបនេះឲ្យទៅលេងជាមួយគេម្ដងណាអូតែសบายចិត្តណាស់ពុកតែអរគុណពុកហើយបងតូខ្ញុំបានទៅលេងនឹងគេហើយបងកូនគូមើលប្អូនបានល្អផងណាបាទពុកមិនអីទេអ
ចាំឆ្អែតទៅវិញឆ្ងាញ់ហ៎បងណាឲ្យខ្ញុំសុំស៊ីអេអានេះឲ្យរបបម្លេះហាហើយបើខ្វៀលកោមិនកោមិនចូលបាយមកស៊ីផងទៅមិនចេះខ្ញុំមិនបានយកបាយមកផងអេឲ្យចាញ់ឲ្យចាញ់ណាមកទៅបាយបងអាយបងកូនវិញមើលកូនមើលអីយើបានទុកថ្ងៃនេះស្មានមែនតើអាតឹងគោះបងកែកុំធ្វើអញ្ចឹងអីចាំបងនិមិត្តបាយឲ្យប្អូនកែហូបណាចាំមកនេះមកសម្រាប់តែប្អូនពុកហូបមិនបានទេប្អូនកែតែខ្ញុំចង់យកបាយនេះទៅឲ្យពុកជាងពិសាខ្ញុំអនុញ្ញាតពុកជាងណាស់បងប្អូនយីអស់ចាមែនអញចង់ទៅប្រាប់ពុកម៉ែអញឲ្យចាប់កូននេះជប់មីប្រាក់វើយទៅប្រាប់ដែរអញពុកអញដែរតោះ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 ពុកជាងនេះណាអូនេះណាថ្ងៃនេះពុកមិនចង់ឲ្យកូនទៅលេងជាមួយក្មេងៗទាំងនោះទៀតទេទេពុកខ្ញុំសុំទៅតែម្ដងនេះទៀតទេឲ្យប្អូនកែទៅលេងជាមួយគេទៀតចុះកូនអាចមើលថែរក្សាប្អូនកែបានហើយពុកកំរំអីមែនហើយឲ្យកែទៅទៅពុកកែទៅតែម្ដងនេះទៀតទេណាពុកណាពុកទុកចិត្តចុះមិនអីទេមានកូនក្រាន់នៅការពីប្អូនកែបានមិនអោយមានបញ្ហាអ្វីកើតឡើងទេបានកូនទៅចុះតែកូនឆាប់ត្រឡប់មកវិញណាអរគុណពុកមកបង្កើមើលប្អូនណាកូនគូណែកូនគូឆាប់នាំប្អូនត្រឡប់មកវិញណាមិនអីទេពុកទុកចិត្តលើខ្ញុំចុះណាចាំមើលមានតែផ្លែឈើទៀតផងហូបទៅប៉ុនកែណាចាំមើលទៀតមានបងទៀតទៅយកទៅចូលទៅអើមិនទេចាំឆ្ងាញ់មកទៀតហើយបងអរគុណបងអ
អូយចានមានចានប្រាក់អូយមានខ្លែងធ្វើម្ដងមែនហើយមែនហើយមកចូលចូលទាំងអស់គ្នាហើយចូលមកចូលមកចូលចូលមកចាក់គោរបស់របស់ចាក់គោទៅចាំណាយកខ្សែយកខ្សែមកភ្លាមហើយលឿនឡើងយកខ្សែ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 របស់ខ្សែកោវាទៅចាំមើលអីបងខ្ញុំនឹងអូយអីមកចាក់ដល់ណាតម្រូវរបស់គោអត់ទេយកទៅបងទៅអានជួបចានចាក់ចានវាចាក់ស្អាតជាប់ដល់ឃ្លីមកតែខ្ជិះឲ្យបងឯងខ្ជិះមកតែចេញចេញមកបងមិនជិះយ៉ាងណាទេប្រាប់ពីលឿននេះមកខ្ជិះលេចមកខ្ញុំទៅខ្ជិះឯងឯងទៅខ្ជិះមកខ្ជិះទៅខ្ជិះទៀតទៅខ្ជិះទៅខ្ជិះចេញចេញមកបងចឹងតែមិនលឿននេះបងខ្ជិះចេញខ្ជិះមកចាំឲ្យបងចាំទៅចាំទៅណាបងចឹងយើងមិនដល់ទេទៅទៅទៅយល់ទេចំឡែកណាស់ស្មាននេះទៅហើយមិនក៏មិនឃើញកូនរបស់ខ្ញុំត្រឡប់មកវិញទៀតមកលឿនលឿនណាស់ដឹកវាមកដឹកវាមកចង់វាចូលដឹកវាចូលអាពេលនេះឯងរត់ទៅណាមរួចទៀតទេអាកូនធ្វើបាបបងខ្ញុំខ្ជិះប្រាក់ឲ្យយើងយើងមិនធ្វើបានទេឲ្យតែបងឯងខ្ជិះមាសខ្ជិះប្រាក់ឲ្យយើងទៅខ្ញុំបានហើយបានហើយខ្ជិះមកខ្ជិះទៅមកយកត្រូវការចាក់ហើយល្មមចាត់ការតែម្ដងទៅបងចាក់ទេនោះចាំមើលសិនឲ្យវាខ្ជិះមកបូទេជារៀបរាប់យូរម្ល៉េះអាក្មេងឲ្យលឿនឡើងវិញបែរទៅតែជំងឺទៀតបងកើបងកើឆាប់តាមប្រទូលបងមកអត់ប្រណីម
ាហាយើងនឹងនាំអ្នកទៅកាន់ឋានសួគ៌យើងកំព្រាឪពុកម្នាក់ទៀតឈប់យំទៅអូននេះគឺជាកម្មពៀររបស់យើងទៅអូនឈប់យំទៅមកអូនជាក្រពុកយើងត្រីច្បងតើបត់មានការអ្វីដែរបានជានាំប្អូនប្អូនមកកលបិតាទាំងព្រឹកបែបនេះថ្វាយបង្គំព្រះបិតាខ្ញុំម្ចាស់នឹងប្អូនប្អូនចង់សុំព្រះអនុញ្ញាតពីព្រះបិតាដើម្បីទៅប្រពាតត្រីម្ដងក្រាបទូលមើលបើបត្រីបិតាចង់ទៅប្រពាតព្រៃជាមួយនឹងពួកបងបងទីព្រះពលព្រះបិតាខ្ញុំម្ចាស់ចង់ទៅប្រពាតព្រៃជាមួយពួកបងបងដែរក្រាបទូលពិតមែនហើយព្រះបិតាខ្ញុំម្ចាស់ចង់ទៅកសាន្តដែរយាយអោយាយអោទៅជាមួយខ្ញុំដែរទៅព្រះមេមែនហើយយាយទៅជាមួយពួកយើងណាព្រះមេបើអញ្ចឹងបុត្រីច្បងបុត្រត្រូវមើលខុសត្រូវប្អូនប្អូនឲ្យបានល្អបិតាហាមដាច់ខាតណាស់កុំធ្វើនៅអ្វីដែលខុសពីប្រពៃណីនិងច្បាប់ព្រះនគររបស់យើងព្រះពរព្រះបិតាសូមកុំព្រួយបតីបុត្រនឹងធ្វើតាមម្ដាំព្រះបិតាបើអញ្ចឹងលោកមហាសេនាព្រះករុណាថ្លៃពិសេសលោកមេតបព្រះករុណាថ្លៃពិសេសរៀបចំក្បួនដង្ហែបុត្រយើងទៅប្រពាតកំសាន្តសប្បាយចុះព្រះករុណាថ្លៃពិសេសបុត្រត្រីមេតាឆាប់ត្រឡប់មកវិញកុំនៅលេងយូរពេកត្រូវជាងមកវិញយ៉ាងណាឲ្យបានមុនពេលប្រលប់ព្រះមេព្រះមេដាបើអូនសប្បាយទេសប្បាយណាស់ម្ចាស់បងអូចាក់បងបើអូនមើលណោសត្វតាទីហើយជាគូឃើញទេមានដែរម្ចាស់មានហើយខណ្ឌក៏ស្អាតដែរមានហើយម្ចាស់បងស្អាតតោះយកទៅមកទៀតបើអូនទៅតាពេលនេះយើង
គិតនាំគ្នាលេងបាត់ពូនណាមែនហើយហើយម្ចាស់អូនពេជាអ្នកចាំទីមុនគេមែនហើយម្ចាស់អូនជាអ្នកចាំមិនបានអញ្ចឹងម្ចាស់បងម្ចាស់បងអីអូនឯងទៅគេត្រូវតែចាំទីបែរអញ្ចឹងធានាចាប់ដាមបាត់ភ្នែកអូនទៅតែម្ដងទេមែនព្រះមែនតោះពួកយើងឆាប់ទៅរត់ពូនតោះពួកយើងឆាប់ទៅរត់ពូនទៅលឿនមកបងមកតែម្ចាស់បងកំពុនឆ្ងាយពេកហើយនៅម្ចាស់បងជួម្លេះម្ចាស់បងរួចហើយម្ចាស់អូនអូម្ចាស់បងនៃណាម្ចាស់បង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 ណៃណាម្ចាស់បងម្ចាស់បងពូនណៃណាម្ចាស់បងម្ចាស់បងពូនណៃណាសុខតោអ្នកគឺជាមនុស្សព្រៃមែនទេអត់ទេខ្ញុំមិនមែនជាមនុស្សព្រៃទេមិនមែនមនុស្សព្រៃទេជីតាគេជាមនុស្សព្រៃឬក៏ជាអ្នកណាហេតុអីក៏សង្ហាមនុស្សបៃអូនម្ចាស់បងសង្ហាអស់ហើយម្ចាស់បងម្ចាស់បងម្ចាស់បងអីសង្ហាបងហើយម្ចាស់បងអីសង្ហាណាស់ទឹកមិនស្អាតទេគេសង្ហាណាស់ម្ចាស់បងសំតោសំតោណាអេប្រសង្ហាឈប់សិនម្ចាស់បងស្ដាយណាស់ដែលម្ចាស់បងមិនបានឃើញស្រីស្រីប៉ុន្មានអ្នកស្អាតស្អាតណាស់ប៉ុន្តែកៅដូចជាមានចិត្តទៅលើគេហើយម្ចាស់បងម្ចាស់បងជួយគិតផងទេម្ចាស់បងជួយទៅកុំបារម្ភអីនាងគឺជាគូរបស់ម្ចាស់អូនហើយនាងគឺជាបុត្រីពៅនៃនគរកតសិលានបងកែប្អូនមិនអាចទៅក្នុងសម្លៀកបំពាក់បែបនេះបានទេមែនហើយម្ចាស់បងកែមិនចង់រស់នៅសងំក្នុងព្រៃដូចនេះទេម្ចាស់បងយើងគួរតែមានសម្លៀកបំពាក់ជាអង្គស័ន្តមួយអង្គម្ចាស់បងនិមិត្តទៅនិមិត្តទៅម្ចាស់បងមិនអីទេចាំបងនិមិត្តឲ្យមែនទេម្ចាស់បងបងកែអូនយកទៅចុះស្អាតស្អាតណាស់ម្ចាស់បងប៉ុន្តែកែធ្វើយ៉ាងម៉េចទៅម្ចាស់បងបើកែមិនធ្លាប់ស្លៀកផងមិនអីទេចាំបងត្រង់គ្រឿងឲ្យម្ចាស់អូនកែទៅចុះហើយម្ចាស់អូនអាចទៅលេងជាមួយពួកគេបានហើយអឺ
ប្អូនប្អូនទាំងអស់គ្នាបងគិតថាយើងកុំអាចទៅស្រង់ទឹកអីច្រៀងលេងមកបាត់សិនតីពិតមែនណាស់ហើយម្ចាស់បងច្រៀងក៏ល្អដែរម្ចាស់បងចាំមិនដាច់ទៅអូនច្រៀងក៏ច្រៀងដែរម្ចាស់បងប៉ុន្តែត្រូវមានអ្នករំអូចាំមិនដាច់ភីលៀនចាំពួកខ្ញុំម្ចាស់ជាអ្នករំខ្វាយព្រះម៉ែអូពួកទូបង្គំក៏ស្ម័គ្រចិត្តដែរកាន់ចឹងរំទៅពួកយើងនាំគ្នាទៅស្រង់ទឹកទៅអេព្រះនាងឲ្យទូព្រះមង្គមសុំទៅផងម្ចាស់បង
ម្ចាស់អូនទាំងអស់គ្នាជើងនាំគ្នាលេងបោះកាក់ណាបើសិនជាកាក់នេះធ្លាក់ត្រូវអ្នកណានោះអ្នកនោះត្រូវបានគេប៉ះជាមួយម្នាក់ម្ដងម្នាក់ម្ដងលេងណាម្ចាស់អូនម្ចាស់អូនទៅមែនហើយម្ចាស់សូមអរគុណព្រះបង្គំលេងផងលេងបាននាំគ្នាចូលម្ចាស់បែរអញ្ចឹងម្ចាស់បងម្ចាស់អូនបិទភ្នែកទៅណាខ្ញុំម្ចាស់បោះកាក់ហើយឈប់ឈប់ឈប់ម្ចាស់អូនក៏ត្រូវបិទភ្នែកដែរ1 2 3អូអេម្ចាស់បងហើយខ្ញុំម្ចាស់ប៉ះមួយម្ចាស់បងខ្ញុំម្ចាស់មួយដែរម្ចាស់បងខ្ញុំម្ចាស់ប៉ះមួយដែរម្ចាស់បងពេលនេះដល់វេនទូព្រះបង្គំហើយព្រះនាងទីឈប់ឈប់មិនអាយប៉ះបានទីតោះទៅដាក់កាក់អេព្រះអង្គបើដាក់កាក់ហើយឈ្មោះក៏បានដែរឥឡូវដល់វេនម្ចាស់បងហើយពេលនេះម្ចាស់អូនទាំងអស់គ្នាបិទភ្នែកទៅណាបងបោះកាក់ហើយហក1 2 3កាក់តែអូនទៅហើយចា៎បងអូនទៅឲ្យបងប៉ះមួយបងក៏ប៉ះមួយដែរបងប៉ះមួយដែរបងប៉ះមួយដែរព្រះនាងដល់វេនទូព្រះបង្គំហើយហ៎មិនបាច់ទេព្រះនាងព្រះនាងច្បងអបាញ់មិញអត់តែមានកាក់ផងនាងបេះនាងបេះឈប់ភ្លាមតើថាឈប់ភ្លាមទេណាម្ចាស់អីក៏មិនឈប់ម្ចាស់បងឈប់ភ្លាមយ៉ាងអីនាងបេះនាងអីហ៊ានលោកថ្លាមយើងជឿនឹងរមជួបបាយកំចាត់ទាំងឯងចេញពីនគរឲ្យបានថ្មនេះតាព្រះអង្គកំពុងតែធ្វើអីព្រះនាងពិបាកប្រតិរឿងអីប្រាប់យាយមកបើយាយអាចជួយបានយាយនឹងជួយភ្លាមជ័យខ្ញុំដោះជាពិបាកក្នុងប្រទេសណាខ្ញុំចេះតែនឹកដល់ព្រះរាជបុត្រមួយអង្គនោះតើព្រះរាជបុត្រនោះនៅនគរណាដែរទៅព្រះនាងខ្ញុំក៏មិនដឹងដែរតែហាក់ដូចជាមាននិស័យជាមួយនឹងគេខ្លាំងណាស់លោកយាយខ្ញុំចង់ជួបចង់ចរចាជាមួយនឹងគេខ្លាំងណាស់លោកយាយបើតាមយាយដឹងពេលនេះព្រះនាងកំពុងតែមានស្នេហាហើយថាម៉េចស្នេហានេះគ្រាន់តែខ្ញុំនឹករលឹកដល់គេតែប៉ុណ្ណោះលោកយាយព្រះនាងតូចនោះហើយដែលគេហៅថាស្នេហានោះណាព្រះនាងគួរតែកាត់បន្ទៃពីរឿងនេះទៅហេតុអីទេលោកយាយព្រោះព្រះនាងច្បងហាក់ដូចជាមិនសប្បាយក្នុងរឿងនេះសោះហើយត្រង់ដូចជាខ្ញាសម្បើមណាស់លេថានឹងចូលគាល់ព្រះរាជាព្រឹកស្អែកនេះផងណាព្រះនាងយ
យាយប៉ុន្តែខ្ញុំមិនបានធ្វើអ្វីខុសប្រពៃណីទេណាយាយជឿថាព្រះនាងតូចរបស់យាយមិនធ្វើអ្វីផ្ដេសផ្ដាសនោះទេយាយមើលថែរក្សាព្រះនាងតូចតាំងតែពីតូចយាយដឹងច្បាស់ណាតាក់ចឹងទេណាយាយយាយជួយខ្ញុំផងណានេះទៅមកហើយបាត់ក្រាស់ថ្វាយបង្គំព្រះបិតាព្រះមាតាមើលបុត្រីពៅធីតាតាពិតដូចពាក្យបុត្រីច្បងមកទូលបិតាមែនទេទូលថ្វាយព្រះបិតាទៅពៅអូនក្រែងលោកបងប្អូនទាំងអស់គ្នានេះទូលខុសពីការពិតថាអូននេះពិតជាមិនបានថាបជាមួយបរិសនៅនគរផ្សេងនោះហើយថែមទាំងមិនបានស្និទ្ធស្នាលអបរិទ្ធជាមួយនឹងបរោះនោះទៀតផងមែនទេនឹងបីបានហើយបៃតាចង់ឲ្យពើមានសវណ្ណនៃខ្លួនឯងក្រាបទូលព្រះបៃតាការពិតការលេងបោះកាក់នោះខ្ញុំម្ចាស់បានលេងមែនតែម្ចាស់បងទាំងអស់ក៏លេងដូចខ្ញុំម្ចាស់ដែរតើប៉ុន្តែពួកយើងនេះមិនបានលេងអោបលេងថាបដូចនឹងពើទេក្រាបទូលព្រះបៃតាបើឃើញប្អូនធ្វើខុសហើយបាត់ជាបងហេតុអីក៏មិនហាមខត់ប្អូនផងបាត់ហាមដែរក៏ប៉ុន្តែម្ចាស់ប្អូននេះមិនស្ដាប់ទេព្រះមេដាបានអីនឹងស្ដាប់ព្រះមេដាបើកំពុងតែសប្បាយនឹងមានសេចក្តីសុខជាមួយបរោះនោះព្រះមេដាព្រះអស់តាមខ្ញុំម្ចាស់យល់រឿងនេះខុសទាំងអស់គ្នាទេបៅធីតានៅក្មេងណាស់មិនទាន់ជល់ការរកជ្រៅអ្វីឡើយយល់តែការសប្បាយដូច្នេះសូមព្រះអង្គមេត្តារាជទានទោសនិងផ្ដល់ព្រមវិហារធម៌ដល់ពៅធីតាផងក្រាបទូលមិនបានទេព្រះមេត្តាព្រះមេត្តាទៅធ្វើខុសត្រូវតែមានទោសមែនហើយបៃតាជួយមិនបានទេពៅធីតាធ្វើខុសនឹងទំនៀមទម្លាប់ប្រពៃណីជាបុត្រីព្រះរាជាតាមច្បាប់ព្រះរាជនគរពីបរមរាជមកគឺពុំអាចលើកលែងទោសបានទេព្រះអង្គពិតប្រាកដហើយក្រាបទូលបុត្រត្រូវតែជាស្រីគំរូសម្រាប់ច្បាប់ព្រះនគរយើងដូច្នេះបុត្រត្រូវតែមានទោសប្រហារជីវិតទេព្រះអង្គព្រះបិតាព្រះបិតាទៅមិនខុសទេហេតុអីបានជាព្រះអង្គដាក់ទោសបុត្រធូនធ្ងោបែបនេះព្រះបិតាសូមព្រះជាទានទោសឲ្យបើធីតាផងมันអាចយល់អាចជាសៃដល់បុត្រហើយល្មើសនឹងច្បាប់ព្រះនគរបានទេបៃតាគឺជាស្ដេចបុត្រគួរតែយល់ហើយតែព្រះអង្គសូមព្រះអង្គលើកលែងទោសឲ្យបើផងតែព្រះបៃតាព្រះមេត្តាសូមជួយដល់បុត្រផងលោកមហាសេនាព្រះរាជាណាថ្លៃពិសេសយកបត្រីពើទៅឃុំខាំងរងចាំពេលវេលាប្រហារជីវិតទេប្រាប់មេដាប្រាប់មេដាជួយបត់ផងបើម្ចាស់បងប្រាប់មេដាជួយបត់ផងម្ចាស់បងបើបងសុំ
ចិត្តស្លាប់ជាមួយបើដែរយាយអើព្រះនាងសុខទុក្ខប្រកាយយ៉ាងណាដែរព្រះបិតាព្រះមេត្តាស្ដេចយាងណាសំខាយបង្គំព្រះបិតាព្រះមេតាបុត្រីពៅមិនក៏មកទុំទៅយប់ថ្មនេះទៅហើយអត់ទេបុត្រមិនងុយទេព្រះបិតាបុតកុំខ្ញាល់នឹងបិតាតើធ្វើម៉េចនេះគឺជាច្បាប់ព្រះនគរបើបុតមេដាមេដាមិនអាចជួយបុតបានទេព្រះមេដាព្រះស្វាមីខ្ញុំម្ចាស់អាណិតបុតណាបិតាអាណិតបុតណាបុត្រកត់មើលទៅចុះតើឲ្យបិតាសម្រាប់ប្រតិដូចម្តេចទៅបុត្រទេព្រះបិតាបុត្រមិនខ្ញាល់នឹងព្រះបិតាទេព្រោះនេះជាកម្មពីរបស់បុត្រគឺជាព្រមលិខិតទេបានកំណត់ឲ្យបុត្រត្រូវឃ្លាតពីបិតាដូច្នេះព្រះមេដាបានហើយបងបិតាលាបុតហើយសូមស្ដេចយាងក្រាបទូលព្រះបិតាព្រះអង្គព្រះមេដាជួយបាត់ផងព្រះមេដាបាត់ឃ្លាតពីព្រះមេដាព្រះមេដាបាត់ថ្លៃបង្គំលាហើយសូមព្រះមេដាថែប្រកាយផងសូមទេវតាតាមជួយថែរក្សាបុត្រផងអើយគួរតែទៀងពើមើលហើយមើលហើយតែលៀងតាមតាមទៅដល់ហើយមកមកមកលៀងឈប់ទៅយ៉ាងណាមកជិះទៅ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 ទ
អត់បាច់កាន់ដៃជាងទេណាស់ខ្លះពិសេសបើបើអូព្រះនាងបើបើអាយចាំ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 អើយពួកឯងចង់ណាណាជួយខ្ញុំណាហើយយើងចូលទៅលោកព្រះនាងមើលផលទៅហើយគេក៏ប្រហែលជាព្រះនាងទៅវិញហ៎ចឹងណាបើឯងមកចូលបានទេអើយចៃទៅមិនបានយើងចូលទៅទៅមិនបានបាត់ជើងពើទេម្ចាស់បងកុំគិតពីខ្ញុំម្ចាស់អីយើងត្រឡប់ទៅរេជ្វាំងវិញទៅតែបើជ័យអោព្រះនាងបើទូព្រះមេដាផងថាបើលីហើយតែជ័យសុខចិត្តស្លាប់បើអូនមកចាំបងត្រឡប់ទៅរាជវាំងវិញតាំងតែបើបងមិនទៅទេព្រះនាងបើបងសុខចិត្តស្លាប់ជាមួយបើព្រះនាងបើអស់លោកបច្ចឃាតកុំសម្លាប់ព្រះនាងបើរបស់ខ្ញុំអីខ្ញុំសូមអង្វរខ្ញុំសូមអង្វរមែនហើយលោកបច្ចឃាតសម្លាប់ខ្ញុំអញ្ចឹងព្រះនាងព្រះនាងព្រះនាងយើងទៅព្រះនាងដំណាក់វិញចុះទូបង្គំធ្វើនេះតាមរីបញ្ជាទេក្រាបទូលទាហានព្រះនាងសូមព្រះរាជាទៀតទូទេព្រះនាងបើទេហើយខ្ញុំចូលមកផងដែរចូលមកនេះព្រះនាងសូមព្រះរាជាទានទោសដល់ទូមង្គមផងបាទយើងមិនអាចតែឯងខកទេសម្រាប់យើងមិនចង់ព្រះមេត្តាព្រះបិតាបាត់លីហើយសោយទីបង្គត់ដូច្នេះសោះយើងនឹងប្រោះជីវិតមកគេរស់ឡើងវិញព្រះនាងត្រូវធ្វើដំណើរទៅទីខាងកើតព្រះនាងនឹងបានជួបជាមួយនឹងព្រះកាយដែលជាគូក្រងរបស់ព្រះនាងហើយបងកែ
ម្ចាស់បងនៅទីណាខ្ញុំម្ចាស់អស់កម្លាំងណាស់ម្ចាស់បងនៅទីណាប្រសាម្ចាស់បងកាព្រះនាងព្រះនាងដឹងប្រកាយហើយហ៎ខ្ញុំម្ចាស់នៅទីណាព្រះអង្គជាម្ចាស់បង្កែមែនទេគឺទូលបង្គំកែវណាម្ចាស់អូនបានសន្លប់លង់លក់មិនដឹងប្រកាយទេម្ចាស់បងគោបាននិមិត្តឃើញម្ចាស់អូនសន្លប់លង់លក់ដូច្នេះម្ចាស់បងគោក៏យកម្ចាស់អូនមកក្នុងដំណាក់នេះតែម្ដងទៅហើយម្ចាស់បងគោក៏បានទ្រង់គ្រឿងឲ្យម្ចាស់អូនទៀតផងខ្ញុំម្ចាស់ថ្វាយបង្គំម្ចាស់បងខ្ញុំម្ចាស់ហ៎ម្ចាស់អូនចង់តាចោលបងទៀតហើយអឺម្ចាស់អូនដឹងទេបងបាយពីម្ចាស់អូនបងនឹកខ្លាំងណាស់បងចង់ជួបចង់ចរចាចង់ប្រាប់ថាបងស្រឡាញ់ម្ចាស់អូនណាស់ព្រះអង្គមានប្រគុណធ្ងន់ណាស់ចំពោះខ្ញុំម្ចាស់បើព្រះអង្គមានប្រតិដូច្នេះមែនខ្ញុំម្ចាស់សូមផ្ញើសង្ខារលើព្រះអង្គផងម្ចាស់បងពួកទូតបង្គំចង់ឲ្យម្ចាស់បងជួយមិនចាំបាច់រៀបរាប់ទេបងដឹងហេតុការណ៍អស់ទៅហើយបងនឹងរកថ្ងៃល្អដើម្បីរៀបអភិសេកឲ្យបងទី2ចុះហើយតទៅយើងរស់នៅជាមួយគ្នាជារៀងរហូតអរព្រគុណម្ចាស់បងបើអូនខ្ញុំម្ចាស់ក្រាបថ្វាយបង្គំព្រះអង្គល្អហើយស្នំឯងខ្ញុំម្ចាស់បាយពីព្រះភ័ក្រព្រះអង្គមិនបានទេដូច្នេះខ្ញុំម្ចាស់សូមទៅនគរកតសិលាជាមួយនឹងព្រះអង្គដែរហើយទូមិនបានទេស្នំឯងលើកនេះបងត្រូវយកអារម្មណ៍ដួលទៅប្រគួតបងសម្រេចប្រតិថាឲ្យនាងសយនាងសំដង្ហែទៅជាមួយបងទៅបានហើយមិនចាប់ប្រតិជាមួយនឹងខ្ញុំម្ចាស់ទេមែនទេមិនមែនចឹងទេគឺបងចង់ឲ្យស្នំឯងនៅថែរក្សាព្រះនគរជំនួសបងណាតើព្រះអង្គទុកប្រតិដែរទេថាបានឈ្នះមន់ស្ដេចព្រះចៅក្រុងកម្ពុជានោះបងជឿជាក់ថាពិតជាឈ្នះគ្មានមន់ណាអាចយកឈ្នះអារំដួលបានទេស្នំឯងគិតមើលចុះមន់រាប់ពាន់នៅក្នុងនគររបស់យើងសុទ្ធតែចាញ់អារំដួលទាំងអស់ត
្រង់នេះហើយដែលបងជឿជាក់ថាប្រកាសជាឈ្នះស្អែកនេះបងនឹងឲ្យរាជទូតយកសារទៅថ្វាយព្រះចៅក្រុងកម្ពុជាដើម្បីសុំធ្វើការប្រគួតទូលបង្គំជារាជទូតនៃនគរស្រីអយុធ្យាសូមក្រាបថ្វាយបង្គំព្រះអង្គទូលបង្គំសូមទូលថ្វាយនៅរាជសាររបស់ព្រះចៅក្រុងស្រីអយុធ្យាក្រាបទូលទោះយើងទៅដល់ខ្លួនឯងចុះមិនអីទេលោកអគ្គរាជទូតចាំយើងឲ្យលោកអបរាយធ្វើរាជសារឯកភាពអំពីការសំភ្នល់ជលមន់របស់ប្រជាក្រុងស្រីអយុធ្យាចុះព្រះករុណាថ្លៃវិសេសសូមអរគុណព្រះអង្គពួកទូតបង្គំសូមការថ្លែងបង្គំលាក្រាបទូលពិធីប្រជុំមន់ចាប់ផ្ដើមព្រះអង្គពេលនេះមន្តគព្រះមង្គមគឺឈ្នះហើយតើព្រះអង្គមានព្រះបន្ទូលអ្វីតវ៉ាតទៅទៀតទេក្រាបទូលទូលមង្គមទុកពេលឲ្យព្រះអង្គ3ថ្ងៃដើម្បីរកកម្ពុជាមន្តជុលមកប្រគល់ម្ដងទៀតតែបើមន្តរបស់ព្រះអង្គនៅតែចាញ់អារំដួលមន្តរបស់ទូលមង្គមទៀតទូលមង្គមសូមយកព្រះនគរនឹងប្រជានុរាស្ត្ររបស់ព្រះអង្គជាចំណោះឲ្យក្រាបទូលអរប្រគុណឲ្យព្រះអង្គទូលបង្គំនឹងរងចាំជុលជាមួយមន្តព្រះអង្គម្ដងទៀតនៅ3ថ្ងៃខាងក្រោយនេះមើលតាហោលោកគុនគូទៅមើលតើយើងអាចទៅរកមន្តនៅទិសខាងណាដើម្បីជួបមន្តពូកែបាន
លោកគុណគូទៅមើលព្រះករណាថ្លៃពិសេសតាមជើងលេខបានបញ្ជាក់ថាមន្តដែលល្អគឺថត់លើទិសពាយប់ក្រាបទូលហើយមន្តនោះគឺជាព្រះយន្តវងរបស់ព្រះអង្គផងក្រាបទូលយើងមានព្រះយន្តវងជាសត្វមោះណែពិតប្រកបណាស់ព្រះអង្គតាមជើងលេខគឺឆ្លើយបែបនេះក្រាបទូលបានចឹងលោកមហាអបរាជលោកមហាថ្លឹងកណាថ្លៃពិសេសចាប់ចាត់ចាយរីអាមាតឲ្យស្វាត់ស្វែងរកជាប្រញាប់កណាថ្លៃពិសេសសេចក្តីប្រកាសសេចក្តីប្រកាសបងបងប្អូនណាមានមន់ខ្លាំងពូកែយកទៅថ្វាយព្រះរាជាហើយជុលឈ្នះព្រះចៅក្រុងសៀមនិងទទួលរង្វាន់ជាទីគាប់ចាត់ហើយបានដាក់មួយហេតុរឆាំងគឺត្រូវទទួលទោសតាមច្បាប់សេចក្តីប្រកាសសេចក្តីប្រកាសសេចក្តីប្រកាសបងបងប្អូនណាមានមន់ខ្លាំងពូកែយកទៅជុលឈ្នះមន់ប្រជើក្រុងសៀមនឹងបានទទួលរង្វាន់ជាទីគាប់ចាំយើងចេញទៅមើលបានណាប្រឆាំងត្រូវទទួលទោសតាមច្បាប់សេចក្តីប្រកាសទៅរកមកសេចក្តីប្រកាសបងខ្ញុំក៏មិនដឹងដែរបងប្អូនដែរមានមកខ្លាំងពូកែសូមអញ្ជើញយកទៅថ្វាយព្រះរាជាដើម្បីប្រជើជាមួយមន់ព្រះចៅក្រុងសៀមបើប្រជើឈ្នះនឹងទទួលរង្វាន់ជាទីគាប់ចិត្តតែបើបងប្អូនណាហ៊ានប្រឆាំងត្រូវទទួលទោសទៅតាមផ្លូវច្បាប់សេចក្តីប្រកាសសេចក្តីប្រកាសអើលោកពូពូគេធ្វើអីជុំជុំនោះអូលោកក្មួយគេប្រកាសដើររោគមន់ជុលតែឥឡូវហ្នឹងពូមិនដឹងជាតរងនៅអាណាទេគិតតរងនៅភូមិខាងលិចក្រែងលោវាបានមួយណាអូបាទអើបាទអញ្ចឹងជម្រាបលាហើយលោកក្មួយមន់ជុលសេចក្តីប្រកាសសេចក្តីប្រកាសបបងប្អូនប្រជារាណាមានមន់ខ្លាំងពូកែយកទៅបាយព្រះរាជាព្រះរាជាយកទៅប្រជល់ជាមួយស្ដេចក្រុងសៀមឈ្នះនឹងបានរង្វាន់ហើយអើយបងខ្ចប់មកអើយអត់អត់ទេទូខ្ញុំមិនមានខ្មោចទេមកថយកុំអត់ទេអត់ទេអត់ទេហើយថយលេងជាមួយខ្មោចទៅហើយ
អូចាំមកហើយចាំមកអូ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 បងខ្ញុំមកឲ្យលឿនឡើងម្ចាស់អូនមិនក៏ស្គាល់ពួកគាត់គាត់គេជាសេនារបស់ព្រះបិតារបស់អូនអេប៉ុន្តែព្រះនាងស្លាប់បាត់ទៅហើយហើយទូបង្គំឃើញដាច់កអត់ទេបងអត់ទេបើបងមិនជឿបងពិនិត្យមើលខ្ញុំឲ្យច្បាស់ទៅខ្ញុំអត់មានដាច់កោណាបងនាងបែរតែទូបង្គំខំតែខ្លាចក៏ប៉ុន្តែទូក៏អត់ខ្លាចបងអូអប្រោអប្រោអប្រោមកដល់មកដល់មកដល់អីបាយកោដាច់កោទេមកដល់មកដល់កោទេមកដល់កោទេមកដល់កោទេពលាបែរតែពលាបែរតែណៃហូពលាដល់មានបញ្ជនដល់ឡើយបែរតែរបស់ខ្ញុំទេនៅក្នុងក្រំទាំងអស់អូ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 ទូព្រះបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គព្រះមហេសីល្អហើយបុត្រក្រោកឡើងចុះបុត្របានរៀនមានជីវិតបិតាមាតាសប្បាយប្រតិណាបុត្រសាល្អទេវតាប្រកាសជាប្រោះប្រណីដល់បុត្រពេលនេះបិតាមាតាសូមឲ្យបុត្រវិលត្រឡប់ចូលព្រះនគរវិញតើបុត្រទាំងពីរជុលយ៉ាងណាដែរព្រះបើបុត្រនឹងវិលត្រឡប់ចូលមកព្រះនគរវិញព្រះមាតាព្រះបិតានេះជាស្វាមីរបស់ខ្ញុំម្ចាស់ដែលបានប៉ះពាល់រាងកាយរបស់ខ្ញុំម្ចាស់ទៅពេលដែលព្រះបិតាដាក់ទោសនោះទូព្រះបង្គំព្រះកែវសូមក្រាបថ្វាយបង្គំព្រះអង្គល្អហើយបុត្រយើងនឹងរៀបអភិសេកបុត្រទាំងពីរតាមប្រពៃណីរបស់ព្រះនគរក្នុងពេលឆាប់ៗនេះសូមអរព្រះគុណព្រះបិតាតើបុត្រដឹងទេបិតាព្រួយប្រតិខ្លាំងណាស់ព្រោះក្នុងព្រះនគរអសមត្ថភាពនឹងរោគមន់មកប្រកួតជាមួយមន់ស្ដេចសៀមបើសិនម្ដងនេះយើងចាញ់យើងនឹងអស់ព្រះនគរហើយបុត្ររឿងនេះសូមព្រះបិតាទុកប្រតិលើបុត្រចុះទូព្រះបង្គំនឹងខិតខំរកមន់ជុលឲ្យឈ្នះមន់ស្ដេចសៀមឲ្យទាល់តែបានក្រាបទូលប្អូនទាំងពីរតាំងពីវិលត្រឡប់មកពីព្រះនគរវិញប្អូនទាំងពីរហាក់ដូចជាមិនសប្បាយប្រតិសោះតើប្អូនមានរឿងអ្វីទៅម្ចាស់បងប្អូនមានរឿងពីរទី1ព្រះបិតាព្រះមាតាសូមឲ្យបុត្រវិលត្រឡប់ទៅព្រះនគរវិញរឿងទី2គឺការប្រកួតជល់មន់ប្អូនខ្វល់ប្រតិញ្ញណាស់មិនដឹងថាតើរមន់ជល់ខ្លាំងពូកែណាដើម្បីជល់ឈ្នះ
មន់ប្រជើក្រុងសៀមទេឬថាមន់នោះខ្លាំងពូកែណាស់មន់ក្នុងនគរយើងជុលចាញ់ទាំងអស់ហើយបើគ្មានមន់ទេនគរយើងត្រូវប្រគល់ឲ្យសៀមហើយម្ចាស់បងចំណែករឿងមន់បងទាំងពីរកុំបារម្ភអីបងនឹងនិមិត្តជាមន់ដើម្បីប្រគួតជាមួយមន់ស្ដេចសៀមនោះម្ចាស់បងយើងគួរតែយាងទៅថ្ងៃនេះតែម្ដងទេសូមវិទ្យមន្តព្រះត្រៃវេតជួយដល់ខ្ញុំផងហាម្ចាស់បងបើអូនម្ចាស់បងខ្លាចទៅជំនន់ហើយតើបងដូចជំនន់ពិតទេអូអស្ចារ្យបើអូនមើលម្ចាស់បងចុះម្ចាស់បងម្ចាស់បងឆាប់យាងម្ចាស់បងទៅតោះអស្ចារ្យណាស់បើអូនម្ចាស់បងពិតជាមានជ័យជំនះព្រះបងបែងចឹងម្ចាស់បងឆាប់យាងម្ចាស់បងទៅឥឡូវនេះទៅតោះម្ចាស់បងទៅជាមួយទូបង្គំសូមប្រកាសទូលថ្វាយតទៅនេះសូមបង្ហាញជូននៅមន្ត្រីជុលខាងភៀកគីប្រជើក្រុងកម្ពុជាកូនមន្ត្រីសំឡងនឹងទេព្រះអង្គហើយជាបន្តទៅទៀតសូមបង្ហាញជូនភៀកគីមន្ត្រីជុលប្រជើក្រុងសៀមពិធីជុលមន្ត្រីចាប់ផ្ដើមជុលទៅហឺជុលទៅអាឡាជុលទៅជុលទៅអាជុលឡើងជុលទៅអូយមិនខ្វាយលោកចារ៉ាជុលទៅចារ៉ាអូយដងជុលទៅជុលទៅចាក់ទៅអូចាក់ទៅអូចាក់ចាអូចាមកហៅទៅអូអាប្រឹងទៅហើយចាក់ទៅចាក់មកខ្វាយទៅល្អណាស់ខំឡើងចាក់ទៅអារំដួលចាំឡើងខំទៀតខំឡើងរំដួលខំឡើងចាក់ទៅចូលទៅចាក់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 ទៅឡើងបកស្អាមួយទៅចាក់ទៅចាក់ទៅចាក់ទៅអលអត់តាមទៀតចាក់តាមទៀតអលអត់ទៅទៅចាក់ទៅលោកចាក់ទៅទៅស្ដាមចាក់ទៅលោកណាលោកណាទូលោកលោកអលអត់ប្រកបទៀតតែមិនខានទេអូយអស់ចាលោកអូយខំឡើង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 ចាក់ទៅអលូទៀតខំឡើងអលូឡើងចាក់ទៅអីចាក់ទៀតអូអស់ចាអូយអស់ចាណាអូយចាហើយអូយហ៊ឹមមិនគួរចាញ់ទេអឺហូយអាយ ហ៊ុយ អត់បានកោ ហ៊ឹម យ៉ាងម៉េចទៅហើយការភ្នាល់គ្នារបស់ព្រះអង្គនោះ ទូបង្គំសូមប្រតិទានទូព្រះអង្គ ការលើកមុន ទូបង្គំឈ្នះព្រះអង្គ ព្រះអង្គសំពីទូបង្គំឥឡូវទូបង្គំសង្ឃឹមថា
ព្រះអង្គប្រកាសជាប្រទានពេលវេលាដល់ទូមង្គមវិញជាមិនខានទីក្រាបទូលមិនអីទេតាមតែប្រតិយព្រះអង្គទៅចុះទូលបង្គំទុកពេលត្រៀមខ្លួនជានិច្ចក្នុងការភ្នាល់លើក្រោយសម្រាប់នគរជាតិខាងដូចជានគរព្រះអង្គទូលព្រះបង្គំអរព្រគុណអោះព្រះស្វាមីអើម្ចាស់អូនទេទៅមើលតើបងបានអ្វីផ្ញើអូនជាអ្វីទៅព្រះស្វាមីអាខ្ញុំម្ចាស់សុំមើលផងម្ចាស់បងខ្ញុំមិនសឹកទេទៅមើលជប់សិនកុំអាខឹងអីអូនទេទៅមើលនេះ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 ទេទៅមើលអេអេអេនេះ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 ម្ចាស់បងចិត្តអាក្រក់ណាស់អេម្ចាស់អូនអូនកុំខឹងណាចាំបងយកបង្ហាញតែអូនមិនត្រូវការទេព្រះស្វាមីយកទៅវិញទៅខ្ញុំម្ចាស់ឈប់ត្រូវការហើយបើអូនខ្ញាល់ច្រើនឆាប់ចាស់ណាម្ចាស់អូនម្យ៉ាងទៀតធ្វើឲ្យសុខភាពមិនល្អទៀតផងម្ចាស់អូនតើនៅចាំបានទេថ្ងៃរៀបអភិសេករបស់យើងនោះព្រះមេដាស់ប្របីដាបានឲ្យពោថាត្រូវចេះអត់ឱនឲ្យគ្នាទៅវិញទៅមកបើស្វាមីខឹងភរិយាត្រូវខំអត់តែបើបានហើយឈប់មានព្រះបន្ទូលតែម្ចាស់អូនឈប់ខ្ញាល់ហើយហ៎ចាំបងយកបង្ហាញណានេះណែរបស់ដែលអូនចូលចិត្តផ្លែមកកាម្ចាស់អូនអរព្រះគុណព្រះអង្គម្ចាស់អូនមានបុត្រមែនទេទេម្ចាស់បងអត់ទេម្ចាស់បងអូអត់ទេតើថ្ងៃណាទៅទើបយើងមានបុត្រនឹងគេថ្ងៃដែលព្រះអង្គស្មោះនឹងខ្ញុំម្ចាស់តើឲ្យបងស្មោះយ៉ាងណាទៀតទៅម្ចាស់អូនបើបងនៅក្បែរម្ចាស់អូនជារៀងរហូតហើយតាព្រះអង្គនៅក្បែរខ្ញុំម្ចាស់តែកាញតែប្រតិមិនដឹងជានៅទីណាទេពុទ្ធោអើយម្ចាស់ស្នេហ៍បងជាតិនេះបើគ្មានអូនទេបងច្បាស់ជាខ្សែហើយព្រះស្វាមីខ្ញុំម្ចាស់ជឿហើយបៃអងបៃអងម្ចាស់បងយើងចូលមកទ្វារអត់បាត់ទេបាយបង្គំម្ចាស់បងមានការអីម្ចាស់បងបងមកនេះគឺមកសុំអភ័យទោសពីម្ចាស់អូនទាំងពីរដែលកាលពីមុនបងបានធ្វើខុសព្រោះតែបងខ្វះការពិចារណាឥឡូវបងសុំម្ចាស់អូនឈប់ប្រកាន់ខ្ញាល់របស់បងទៀតទៅណាទៅមិនហើយបើយើងជាបងអូនគ្នារឿងថ្ងៃមុនខ្ញុំម្ចាស់ដូចជាភ្លេចអស់បាត់ទៅហើយម្ចាស់បងចាត់ទុកថាពីថ្ងៃមុនបើសបិនអាក្រក់ទៅចឹងសូមម្ចាស់បងកុំរំលឹករឿងនឹងទៀតអីពិតមែនហើយម្ចាស់បងបងទាំងអស់គ្នាសប្បាយប្រតិណាស់នៅពេលដែលឃើញប្អូនដូច្នេះ
សូមឲ្យប្អូនទាំងពីរមានសុភមង្គលជារៀងរហូតសូមក្រាបថ្វាយបង្គំព្រះអង្គមើលលោកមហាឧបរាជតើលោកមានចំណងយ៉ាងម៉េចដែរក្រាបទូលព្រះអង្គដំរីរបស់យើងរឹងមាំហើយខ្លាំងពូកែជុលជាមួយដំរីណាក៏ឈ្នះដែរទូបង្គំគិតថាព្រះអង្គគួរតែយកដំរីនេះទៅប្រជុលជាមួយដំរីរបស់ប្រជាក្រុងកម្ពុជាប្រកាសជាស្ដារកិត្តិស័ព្ទរបស់នគរយើងបានមកវិញក្រាបទូលមើលលោកមហាសេនាតើដំរីនោះឈ្មោះអ្វីដែរទេក្រាបទូលព្រះអង្គដំរីនោះមានឈ្មោះថាសុវណ្ណគិរីកំពូលពេជ្រក្រាបទូលសុវណ្ណគិរីកំពូលពេជ្រឈ្មោះនេះពិតជាពិរោះមែនខ្ញុំម្ចាស់ក៏សប្បាយដែរក្រាបទូលព្រះអង្គតាមតាមដំរីបានបញ្ជាក់ថាវាជុលជាង100ដងទៅហើយមិនដែលចាញ់ទេក្រាបទូលមើលតាហោសុវណ្ណគិរីកំពូលពេជ្រអាចយកជ័យជំនះបានដែរទេពុតជាមានជ័យជំនះមែនក្រាបទូលមែនហើយប្រងប្រសើរណាស់បើដូច្នេះយើងនឹងផ្ញើចុតម៉ាយទៅក្រុងកម្ពុជាដើម្បីធ្វើការប្រជុលដំរីក្នុងពេលឆាប់ឆាប់នេះលើកនេះទូលបង្គំសូមភ្នាល់ជុលដំរីម្ដងក្រាបទូលតើយល់យ៉ាងណាដែរលោកអបរាជអាចជុលបានក្រាបទូលតាមប្រតិព្រះអង្គទៅចុះតាមម្ដងនេះព្រះអង្គយកអ្វីមកដាក់ភ្នាល់ជាមួយនគរទូលព្រះបង្គំទៅក្រាបទូលទូលបង្គំសូមភ្នាល់ដាក់សំពៅសំប៉ាងសេនា1000នាក់រួមទាំងជីវិតទូលបង្គំផងក្រាបទូលហើយជួបប្រងវិញសូមព្រះរាជាទានទោសព្រះបិតាដែលរឿងនេះទុកឲ្យទូលព្រះបង្គំដោះស្រាយចុះក្រាបទូលតាមព្រះតម្រិះរបស់បុត្រទៅចុះទូលព្រះបង្គំសូមភ្នាល់ដាក់នគរបើសិនជាចាញ់ទូព្រះបង្គំនិងញាតិវង្សានុវង្សសុខចិត្តចុះចេញពីព្រះនគរក្រាបទូលប្រពៃណាស់ព្រះអង្គនេះបានចំជាបុត្រសំនិសាដ៏ល្អនៃនគរកតសិលាមែនតើយើងបើកការប្រកួតនៅថ្ងៃណាទៅព្រះអង្គបើដូច្នេះយើងនឹងបើកការប្រកួតដំរីនៅ3ថ្ងៃខាងមុខនេះលោកមហាថ្លឹងចាប់ផ្ដើមពិធីទៅព្រះករុណាថ្លៃពិសេសរៀបពិធីជុលដំរីចាប់ផ្ដើមអ
ចូលទៅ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 អាចឆ្លែចូលទៅចូលទៅកាប់ទៅរំចូលទៅចូលទៅអាចូលទៅចូលទៅអូអូអូអំប្រែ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 យ៉ាងម៉េចដែរព្រះអង្គល្បែងភ្នាល់ដាក់ព្រះនគរដាក់ប្រជជនព្រះអង្គដាក់អាយុជីវិតរបស់ព្រះអង្គនោះពាក្យចាស់បុរាណពោលថាចេះឯងឲ្យក្រែងចេះគេផងសូមព្រះអង្គលើកលែងទោសដល់ទុំគុំផងសូមព្រះចៅក្រុងកម្ពុជាមេត្តាលើកលែងទោសដល់ពួកទូលបង្គំផងក្រាបទូលព្រះអង្គកងទ័ពរបស់ព្រះអង្គនេះបាននាំគ្នាមកសម្បត់ទូបង្គំព្រោះពួកគេមានសាច់ញាតិបងប្អូនរងចាំពួកគេនៅឯផ្ទះច្រើនណាស់ចុះព្រះអង្គមានដែរមានព្រះតម្រិះខ្លះទេថាអាយុជីវិតប្រជារាស្ត្រក៏ដូចប្រជជនព្រះអង្គដែរហេតុមិនដូចបានជាព្រះអង្គសពតិនឹងលបែងភ្នាល់ដែលនាំឲ្យវិនាសអន្តរាយបែបនេះខ្លាំងម្ល៉េះសូមព្រះអង្គកុំយកទោសព្រះអង្គនិងពួកទូបង្គំអីពួកទូបង្គំដឹងកំហុសហើយព្រះស្វាមីកុំទន់ប្រតិអីសោះព្រោះព្រះអង្គនឹងបានអួតក្អេងក្អាងម្ដងជាពីរដងរួចមកហើយមែនហើយព្រះបិតាខ្ញុំម្ចាស់យល់ថាបានទុកឱកាសទៅថ្ងៃក្រោយទៀតថ្ងៃក្រោយយើងប្រកាសជាជួបគ្រោះដោយសារតែព្រះអង្គនោះជាមិនខានទេព្រះបិតាមែនហើយបុត្របិតាក៏យល់ដូច្នេះដែរបើអញហ៊ានប្រឆាំងអញនឹងបាត់បង់ព្រះនគរបាត់បង់ជីវិតដូច្នេះអញត្រូវទៅធ្វើចាញ់សិនចុះទូលបង្គំដឹងកំហុសព្រះមេដាព្រះបិតាឥឡូវនេះព្រះអង្គបានដឹងកំហុសហើយហើយម្យ៉ាងវិញទៀតប្រជារាស្ត្រគ្រប់នគរគ្មាននរណាម្នាក់ចង់រស់នៅក្រោមអាណានិគមរបស់នគរណាមួយទេដូច្នេះសូមព្រះអង្គនាំទ័ពរបស់ព្រះអង្គត្រឡប់ទៅព្រះនគរវិញចុះទូលបង្គំសូមអរគុណព្រះអង្គកុំយកចិត្តទុកដាក់នឹងយើងព្រះអង្គសោយព្រះផាឡាសិនទៅយើងមិនសោយមិនអ្វីទេអូយចាំមិនចេះរកតែអូយអលណាពួកនាងឆាំនាំគ្នាចេញទៅព្រះបង
នាងទៅវិញចាចាស្នាមឯងខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គហេតុអីក៏ព្រះអង្គមានព្រះភ័ក្រសពបសពនម្លេះតាំងពីព្រះអង្គជាងត្រឡប់មកពីនគរកតសិលាវិញព្រះអង្គមួម៉ងក្នុងព្រះតីហើយហាក់បីដូចជាមិនរវល់នឹងខ្ញុំម្ចាស់សោះក្រោកឡើងមកចុះអរព្រះគុណព្រះអង្គចោលម៉ាស៊ីនមែនមិនគួរសោះយើងគឺជាប្រជាក្រុងស្រីអយុធ្យាហេតុអីត្រូវលុតជង្គង់សំពះអង្វរគេព្រះអង្គកាប់ព្រះអង្គខ្វល់ប្រតីពីស្អាតនគរកតសិលាសាពាក្យចាស់លោកប៉ោថាសន្សំសន្សំកុំបំបោលក្រែងមិនដល់ដោយប្រាថ្នាព្រះអង្គមានទីប្រឹក្សាពូកែអបរាជឆ្លៀសវៃមន្ត្រីស្មោះត្រង់មហាសេនាមានរិទ្ធប្រប័យចុះមានអ្វីឲ្យព្រះអង្គអស់សង្ឃឹមនោះមិនសិតមែនមិនគួរសោះយើងគឺជាប្រជាក្រុងស្រីអយុធ្យាហេតុអីត្រូវលុតជង្គង់សំពះអង្វរគេព្រះអង្គកាប់ព្រះអង្គខ្វល់ប្រតីពីស្អាតនគរកតសិលាសាពាក្យចាស់លោកប៉ោថាសន្សំសន្សំកុំបំបោលក្រែងមិនដល់ដោយប្រាថ្នាព្រះអង្គមានទីប្រឹក្សាពូកែអបរាជឆ្លៀសវៃមន្ត្រីស្មោះត្រង់មហាសេនាមានរិទ្ធប្រប័យចុះមានអ្វីឲ្យព្រះអង្គអស់សង្ឃឹមនោះឆប់រួយប្រតិតេស្នំឯងពិតជាឆ្លៀសវៃមែនyou
សូមក្រាបថ្វាយបង្គំព្រះអង្គយ៉ាងមិនទៅហើយតាហោសូមបង្គំទូលថ្វាយព្រះករុណាថ្លៃពិសេសតាមជើងលេខបានបញ្ជាក់ថាមានអ្នកមានបុណ្យបារមីពីព្រះអង្គមានសត្រាត្រៃវេទខ្លាំងពូកែណាស់ក្រាបទូលនៅទីណាទីនោះនឹងចម្រុងចម្រើនរុងរឿងឥឡូវនេះកំពុងប្រថាប់នៅក្នុងព្រះនគរកតសិលានោះឯងក្រាបទូលអូដល់ម្លឹងផងឯងអញ្ចឹងហើយទើបធ្វើឲ្យយើងចោះចាញ់បានមើលតាហោទោះទីឲ្យបានច្បាស់ទៅមើលតើយើងត្រូវធ្វើដូចម្តេចដើម្បីយកឈ្នះនឹងដណ្ដើមយកអ្នកមានបុណ្យនោះឲ្យបានមកបើតាមជើងលេខដែលបានទូទាររួចហើយត្រូវតែប្រជុលគូទើបអាចជួបអ្នកមានបុណ្យបារមីបានហាជុលគូតើយើងបានគូឯណាមួយជុលដើម្បីឲ្យឈ្នះអ្នកមានបុណ្យបារមីនោះយើងត្រូវទៅធ្វើគូយុងដើម្បីប្រជុលទើបឈ្នះក្រាបទូលហាគូយុងតើអាចរកអ្នកណាមានសមត្ថភាពធ្វើគោយន្តនោះបានព្រះករុណាថ្លៃពិសេសមានក្រាបទូលទូបង្គំបានពិភាក្សាជាមួយអស់លោកមន្ត្រីក្នុងព្រះបរមរាជវាំងរួចអស់ទៅហើយក្នុងការធ្វើគោយន្តដើម្បីថ្វាយព្រះអង្គក្រាបទូលគឺលោកឆៃលឹមនេះហើយជាអ្នកបច្ចេកទេសធ្វើគោយន្តថ្វាយព្រះអង្គបានក្រាបទូលក្រាបទូលព្រះអង្គប្រសើរណាស់មើលលោកឆៃលឹមលោកមានបច្ចេកទេសអាចធ្វើគោយន្តបំផន់ផ្លែបានមែនទេទូព្រះបង្គំអាចធ្វើគោដោយគ្រឿងម៉ាស៊ីនបានក្រាបទូលក៏ប៉ុន្តែត្រូវបំពាក់ទៅដោយស្បែកគោខាងក្រៅក្រាបទូលអូល្អណាស់លោកឆៃលឹមតែប៉ុណ្ណេះយើងនឹងបានអ្នកមានបុណ្យមកនៅក្នុងព្រះនគររបស់យើងម្ចាស់បងព្រួយប្រតិពីរឿងអ្វីទៅរឿងម្ចាស់បងមិនស្រួលប្រកាយបានជាម្ចាស់បងមិនសោយស្មៃអញ្ចឹងតាំងតែពីម្ចាស់បងទទួលឆ្លើយតបប្រំប្រជល់កោជាមួយស្ដេចសៀមមកម្ចាស់បងផ្លាច់ព្រះភ័ក្រណាស់ឬមួយម្ចាស់បងមិនសบายប្រតិយនឹងមាតុភូមិរបស់ខ្ញុំម្ចាស់មែនទេម្ចាស់បងមានបន្ទូលតែម្ចាស់បងមានបន្ទូលតែណាមិនមែនទេបងគ្រាន់តែប្រួយប្រតិយតែប៉ុណ្ណោះ
ម្ចាស់បងយើងមានតែពីព្រះអង្គអត់មានម្ដាយអត់មានឪពុកយើងកំព្រារងាយូរណាស់មកហើយម្ចាស់បងមានរឿងអ្វីគួរតែមានបន្ទូលទៅលើកនេះគឺជាលើកចុងក្រោយរបស់យើងទាំង3រូបគោរបស់ស្ដេចសៀមបំរុងយមជនគឺជាគោយន្តហាគោយន្តចាំម្ចាស់បងម្ដេចមិនប្រាគេថាត្រៃវេតដើម្បីបញ្ឈប់គោយន្តនោះទេម្ចាស់បងមិនក៏មិនបដិសេធការប្រកួតនោះទេបងពំមានគេថាបញ្ឈប់សកម្មភាពរីចម្រើននៃគំនិតច្នៃប្រឌិតរបស់មនុស្សលោកបានទេគេថាព្រះត្រៃវេតដែលបងរៀនគឺអាចជួយតែមានសភាពរុងរឿងតែប៉ុណ្ណោះហេតុនេះបងពិផលថាយើងនឹងឃ្លាតពីព្រះនគរហើយនឹងម្ចាស់អូនហើយពេលប្រកួតបើបងចាញ់បងស្រែករួម3ដងអូនទាំងពីរត្រូវមកកាន់កន្ទុយរបស់បងឲ្យជាប់បងនឹងហោះរំលងសីមាដើម្បីយករួចប្រកាយពិធីប្រកួតប្រជល់គោនឹងចាប់ផ្ដើមនៅពេលនេះហើយទូបង្គំយើងខ្ញុំសូមប្រកាសថាមកភាគីណាចាញ់នឹងសុខចិត្តដាក់ទឹកដីជូនភាគីដែលឈ្នះសម្រាប់ប្រតិដូចនេះបានទីព្រះអង្គពីព្រោះការប្រកួតគោទាំងពីរមិនទាន់ចាញ់ឈ្នះនៅឡើយក្រាបទូលក៏ប៉ុន្តែអំបញ្ញមិញនេះគោប្រជើក្រុងសៀមកំពុងតែមានព្រៀបបើអញ្ចឹងលោកមេតបលោកមហាធ្លឹកឆាប់តាមចាប់គោនោះឲ្យបានភ្លាមទទួលរៀងជាម្ចាស់អូនម្ចាស់បងប្រយ័ត្នផងម្ចាស់អូនគួរភ័យអីម្ចាស់បងអូនប្រឹងគប់នេះម្ចាស់អូនប្រយ័ត្នផងម្ចាស់បងម្ចាស់អូនទៅពីប្រយ័ត្នផងទៅម្ចាស់បងទៅវិញមុខហើយម្ចាស់បងម្ចាស់បងអូនប្រឹងមុខនេះ
ម្ចាស់បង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 បើអូនម្ចាស់បងបើធ្លាក់ហើយបើអូនម្ចាស់បងបើធ្លាក់ហើយបើអូនបើអូនបានជាយើងត្រូវបែកគ្នាយ៉ាងនេះម្ចាស់បងកូជួយបើផងជួយកៅផងបងកៅបងឡៃណាចាំមកជួយបើផងណៃណាពធពៅពៅអូនពៅពៅអូនយ៉ាងម៉េចទៅហើយពៅពធពៅបងមករកពៅហើយអូនពៅយ៉ាងម៉េចនឹងពៅពៅពៅព្រះស្វាមីពៅមានសំណាងបែបបានជួបនឹងព្រះអង្គជាលក្ខចុងក្រោយតែបើកុំមានសុវណ្ណីដូចនេះអីយើងនៅជាមួយគ្នាជារៀងរហូតណាបើ
ម្ចាស់បងកូបងណៃណាបងបើបើអូនខ្ញុំម្ចាស់ចង់រស់នៅក្បែរព្រះស្វាមីណាបើបើអូនបើប្រកាសជាមិនអីទេបើព្រះអង្គព្រមលិខិតពិតជាមិនប្រណីដល់ខ្ញុំម្ចាស់ទេព្រះអង្គទេបើបើពិតជានៅក្បែរបងរហូតបើមិនទៅណាចោលបងទៀតមិនទេបើបើធ្លាប់សន្យានឹងបងថានឹងមានបុតអោយបងមិនទេបើឆ្លៃមកបើបើអូនពិតមែនហើយម្ចាស់បងតែខ្ញុំម្ចាស់ខ្ញុំម្ចាស់សូមប្រាថ្នាជួបព្រះអង្គនៅជាតិខាងបាត់ទៅបងបងសោកស្ដាយណាស់បើអូនណែពួកយើងមកខាងនេះវាទៅណាមិនឆ្ងាយទេបាទអត់ឆាប់ឡើងបើអូនណែបាទណែឆែរកឃើញទៅវាទៅណាមិនឆ្ងាយទេម្ចាស់អូនបើមានឃើញទេអូនអត់ឃើញទេបងលាអូនសិនហើយតាមរត់ទៀតអូននៅទីនេះចុះតែអាយទៅខាងណាទៅម៉ែរកពូវាឃើញទៅវារត់ទៅតាមឆ្ងាយទេបើអូនអត់ឃើញទេទៀតបងលាអូនសិនហើយណាទៅខាងមុខទៀតបាទបងនឹងវិលមករកអូនវិញម្ចាស់បងគោបងណៃណាមកជួយកែវផងបងបងមិនដឹងថាកែវពិបាកយ៉ាងណាទេម្ចាស់បងយើងត្រូវទៅតាមចាប់ប្រកែវឲ្យបានបើយើងចាប់ប្រកែវបានព្រះគោនឹងចាប់បានដោយងាយព្រះអង្គព្រះកៅមិនតន់តណាឆ្ងាយពីកន្លែងនេះទេសូមព្រះអង្គស្ដេចយាងក្រាបទូលស្ដេចយាងក្រាបទូលអ
វាគ្មានតាឆ្ងាយទេវាប្រកាសជានៅខាងមុខហើយណាបញ្ចប់ឡើយឡើយឡើយអារ៉ាប់តាមចាប់គេបានបានហើយឡើយឡើយឡើយឆៃមើលឲ្យសមណានោះគេនៅខាងមុខឃើញហើយតាមចាប់បានចាប់គេបានគំរត់លឿនស្ងៀមឆាំមកតាមយកលឿនហើយលឿនជប់កុំចូលមកចិត្តយើងកុំចូលកុំចូលមកចិត្តយើងប្រងព្រមប្រគល់ព្រះកាយឲ្យពួកទុំង្គមចាប់ទៅទុំង្គមមិនធ្វើអ្វីព្រះអង្គទេគ្រាន់តែចង់បានព្រះអង្គនិងព្រះគោយកមកលើទឹកដីរបស់ទុំង្គមតែប៉ុណ្ណោះទុំង្គមមាននិស័យជាមួយព្រះអង្គនិងព្រះគោគ្រាន់តែជាទីប្រឹក្សាដើម្បីនគររបស់ទុំង្គមព្រះអង្គកុំថយកុំថយព្រះអង្គព្រះអង្គកុំថយទៀតយើងទៅជាមួយទូព្រះមង្គមទៅម្ចាស់បងគោក៏បានម្ចាស់អូនពើក៏សោយទីបង្គត់ទៀតសូមព្រះអង្គកុំព្រួយប្រកាយឲ្យសោះទូមង្គមចង់បានព្រះអង្គដើម្បីតែភាពរុងរឿងនៃនគរទូមង្គមតែប៉ុណ្ណោះមែនហើយសូមព្រះអង្គស្ដេចឆាប់យាងទៅជាមួយពួកទូមង្គមទៅអង្គអញមិនអាចនៅក្រោមការគៀបសង្កត់របស់នគរគេបានឡើយប្រងប្រងកុំថយប្រងប្រងអើយគួរសោកស្ដាយណាស់ម្ចាស់អូនកែវកំពុងតែមានគ្រោះថ្នាក់ហើយតាយើងត្រូវតែប្រញាប់ទៅជួយជួយម្ចាស់អូនឥឡូវនេះរាជទូតប្រចាំក្រុងកម្ពុជាមកដល់ហើយព្រះអង្គល្អណាស់យើងកំពុងតែទន្ទឹងរង់ចាំសូមក្រាបថ្វាយបង្គំព្រះអង្គល្អហើយលោករាជទូតមកគាល់យើងមានការអ្វីដែរហើយចុះយ៉ាងម៉េចដែរទៅលោករាជទូតអំពីដំណឹងព្រះគូប្រកែវក្រាបទូលព្រះអង្គឮថានៅភាគខាងលិចនៃនគរកតសិលាមានភាពរីកចម្រើនខ្លាំង
ដោយសារមានព្រះគោនិងព្រះកែវទ្រង់គង់នៅទីនោះក្រាបទូលហ៎មានរឿងអញ្ចឹងផងកាពិតព្រះគោនិងព្រះកែវមិនទាន់តាណាទេដូច្នេះលោកអបរាជលោកមេតាខ្លាំងផ្សេងយើងត្រូវទៅតាមចាប់ព្រះគោព្រះកែវតទៅបានយ៉ាងម៉េចទៅហើយលោកមេតំបានលទ្ធផលយ៉ាងណាដែរសូមព្រះអង្គព្រះរាជាទានទោសពេលនេះព្រះគោនិងព្រះកែវទ្រង់កំពុងស្នាក់នៅក្នុងព្រៃឫស្សីក្រាស់ណាស់ក្រាបទូលសូមទូលថ្វាយព្រះអង្គទ័ពរបស់យើងមិនអាចចាប់បានឡើយក្រាបទូលទាល់តែធ្វើការកាប់ឆ្កាទើបអាចចូលចាប់បានក្រាបទូលបើដូច្នេះតើព្រះអង្គមានព្រះតម្រិះយ៉ាងណាដែរក្រាបទូលមើលលោកអបរាជជួយផ្ដល់យោបល់ឲ្យយើងផងទៅមើលតើយើងគួរធ្វើយ៉ាងម៉េចទៅព្រះករណាថ្លៃពិសេសតាមទូបង្គំយល់ព្រៃរសីនោះក្រាស់ណាស់យើងគួរកាប់ឆ្កាឲ្យស្រឡះទើបចាប់ប្រគល់ប្រកែវជាក្រោយក្រាបទូលម្យ៉ាងដែរតែយើងត្រូវប្រើពេលវេលាយូរនិងកម្លាំងច្រើនណាស់ទើបអាចកាត់ឆ្កាអស់ណាតាមទូលបង្គំយល់គួរទៅប្រើវិធីម្យ៉ាងទើបប្រសើរក្រាបទូលតើវិធីអីទៅដែលប្រសើរនោះគឺចំណាយតែបន្តិចតែចំណេញមកវិញច្រើនណាស់ក្រាបទូលចំណេញយ៉ាងម៉េចឆាប់មានប្រសាទទៅមើលតាហោណែបាទឆ្កាឆ្កាយទៅណាបាទឆ្កាយទៅបាទណែបាទពេញព្រៃរិស័យតែម្ដងទៅបាទបាទដល់កណ្ដាលទៅបាទបាទទៀតទៅបាទទៅបាទណែបាទទៀតឲ្យឆាប់ឡើងទៅបាទឆ្កាយឆ្កាយមកទៀតកណ្ដាលទៅបាទទៅបាទណែបាទទៅបាយអស់ប្រាក់នេះតែម្ដងទៅចាំឈប់ណាម្ចាស់បងណែនាំគ្រាបបាយឲ្យច្រើនច្រើនទៅទូបង្គំដូចជាឮសូរសំឡេងមនុស្សម្ចាស់បងទៅបាយនៅខាងមុខទៀតទៅឲ្យឆាប់ឡើងម្ចាស់បងនៅចាំទូបង្គំសិនចុះទូបង្គំចេញទៅមើលសិនម្ចាស់អូនទៅចុះតែប្រយ័ត្នប្រកាយផងច្រើនណាស់ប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 ងច្រើន
យណែនៅខាងនេះលោកអើយយកលេខគាត់មកក្រោតទៀតហើយយាយអូច្រើនណាស់លោកអើយខាងនេះទៅគ្នាអូអញ្ចឹងកាប់ច្រើនអស់តែម្ដងទៅមើលណាស់ក្រោយលោកអើយមកឆាយយកប្រាក់ដុំយ៉ាងតែម្ដងសិតតែប្រាក់ជាទីចាំបានហើយនេះអមអមជួយបានខ្ញុំខំទៅជួយតែបណ្ដៅយើងខ្លាចយកមានលេខក្រោទៀតហើយទៅណាក្រោយមិនណាលោកខំកាប់ឆ្កាទៅលោកអើយខ្ញុំបានឆ្កាទៅក្រោយទៀតនេះខំកាប់ឆ្កាទៅកាប់ឆ្កាទៅទៅកុំទុកព្រៃទៅឯងនោះក្រោយទៀតកាប់ទៅកាប់ទៅកាប់ទៅឆ្កាឆ្កាទៅទៅខ្លាំងទៅអស់ប្រាក់ជួយឬកន្លែងនោះតែប៉ុន្តែខ្ញុំមានណាជួយឆ្កាទៅខ្ញុំខ្ញុំឆ្កាទៅអាចជួយឆ្កានោះអើយខ្ញុំឆ្កាយកឆ្កាឆ្កាឡើងណាបងបងឯងបានប្រាដែរមើលបានចាលហ៎តែខ្ញុំឆ្កាខាងនេះទៀតណាអូតែខាងនេះក៏មានដែរខ្ញុំបានច្រើនណាស់ណាពីនេះខ្ញុំឲ្យខ្ញុំក៏បានច្រើនដែរតែខ្ញុំមានច្រើនតែពីចូលខ្ញុំមានសម្រាប់ឲ្យព្រះត្រាស់ព្រះអង្គតែប៉ុណ្ណេះព្រះគោព្រះកែវរត់មិនរួចពីកណ្ដាប់ដៃយើងទេព្រះអង្គត្រូវហើយបើអញ្ចឹងយើងឆាប់នាំតបទៅរករកហើយពត់ចាប់តែម្ដងទទួលរៀបបញ្ជីព្រះអង្គម្ចាស់បងតាពេលនេះយើងគិតយ៉ាងម៉េចទៅពេលនេះមនុស្សមកកាប់ព្រៃរស័យវាលអស់ទៅហើយហើយម្យ៉ាងទៀតពេលនេះតបសៀមក៏ជិតមកដល់ដែរម្ចាស់បងគិតយ៉ាងម៉េចទៅនេះឲ្យឆាប់ឡើងម្ចាស់បងម្ចាស់អូនឆាប់តង់កន្ទុយបងមកម្ចាស់បងឲ្យឆាប់ឡើងទៅឲ្យឆាប់ឡើងហ៎អើកុំទៅហើយហើយអូហត់បាត់ហើយគោហោះទៅបានហើយក្រាបទូលគួរឲ្យសោកស្ដាយណាស់ព្រះអង្គយើងមិនគួរធ្វើប្រហែលដូចនេះសោះតោះក្រាបទូលលោកមហាសេនាគណៈថ្លៃពិសេសយើងត្រូវតែរមជ្ឈបាយដើម្បីតាមចាប់តទៅទៀតស្ដេចយើងក្រាបទូលមើលតាហោគុនគូជើងលេងម្ដងទៀតទៅមើលព្រះគោព្រះកៅប្រកាសជាហោះចោះនៅទីនេះមែនទេករណាថ្លៃវិសេសនៅវេលាថ្ងៃត្រង់នេះព្រះគោនឹងចាញ់ថ្ងៃក្រាបទូលហើយនឹងយាងចុះមកទីនេះជាមិនខានព្រោះជើងលេខបានបញ្ជាក់ច្បាស់លាស់ណាស់ព្រះអង្គគុណគូម្ដងទៀតទៅមើលតាហោក្រៃវាមិនប្រកាសណាព្រះករណាថ្លៃវិសេសប្រកាសណាស់ក្រាបទូលបើអញ្ចឹងអស់លោកឆាប់នាំពុទ្ធសាសនាទាំងអស់ទៅពាត់ចាប់ព្រះគូប្រកែកឲ្យបានទទួលព្រះរាជបញ្ជាព្រះអង្គក្រោកឈរនាំគ្នាទៅមុខទៀតអ
ក្រាបទូព្រះអង្គយាងសម្រាប់ប្រកាយសិនទៅព្រះអង្គទុកឲ្យលោកមហាសេនានាំទ័ពទៅចាប់ប្រគល់ប្រកាយបានហើយក្រាបទូលម្ចាស់បងយើងចុះខាងមុខនេះសិនទៅម្ចាស់បងដូចជាអស់កម្លាំងណាម្ចាស់បងយើងទៅសោយទឹកសិនទៅបងអស់កម្លាំងណាយើងគួរតែសម្រាប់នៅទីនេះសិនហើយចុះហើយតោះពួកយើងពួកយើងទៅអើអលឿនឡើងអាចចាប់ឡើងទៅអលឿនអាខ្នេះខ្នេះណែខ្ញុំទទួលថ្វាយព្រះអង្គអើមកតាមខ្ញុំទៅទៅហាតបស៊ីមិនចាប់បងម្ចាស់បងតបសៀមមកហើយម្ចាស់បងម្ចាស់បងតបសៀមមកហើយបងអស់កម្លាំងណាស់ម្ចាស់អូនអស់ឆាប់ឡើងម្ចាស់បងម្ចាស់បងអស់ឆាប់ឡើងម្ចាស់បងម្ចាស់បងម្ចាស់បងអស់ឆាប់ឡើងមកអលឿនឡើងម្ចាស់បងម្ចាស់បងអលឺឡើងម្ចាស់បងកើតភ័យណាស់ម្ចាស់បងឆាប់រមជួបបាយទៅឆាប់ទៅម្ចាស់បងកៅអូនកំភៃអីបងនឹងជួបម្ចាស់អូនឲ្យខ្លាយទៅជាក្របីម្ចាស់អូនឆាប់ចូលទៅក្នុងវងក្របីនោះទេអើចាប់ចាប់ចាប់ហើយយ៉ាងម៉េចលោកប្រកបប្រកាយចូលក្នុងវងក្របីនោះហើយទៅពួកយើងអត់ចាប់ទៅចូលអត់ចាប់ទៅម្ចាស់បងម្ចាស់បងម្ចាស់បងអត់ចាប់ទៅអត់ចាប់ទៅម្ចាស់បងអត់ចាប់ឡើងក្រាបទូលព្រះអង្គព្រះគោព្រះកែវចុះនៅមាត់បឹងខាងនោះព្រះអង្គបើអញ្ចឹងយើងត្រូវទៅតាមចាប់ឲ្យបានស្ដេចយាងក្រាបទូលណែបោះឲ្យចុះបោះចុះឃើញទៅណែរមើនាំគ្នារមើទៅបាទរមើមិនឃើញទេអត់ឃើញទេ
ទេមិនក៏មិនឃើញនោះគួរឆ្ងល់មិនចុះក្នុងវងកបៃនឹងតាមមិនក៏បានអញ្ចឹងចាំនាំគ្នារកចាប់ឡើងទទួលបញ្ជាមិនឃើញចុះនៅវងនេះសោះស្រាប់តែបាត់ឈឹងតែម្ដងគួរឆ្ងល់គិតទៅយ៉ាងម៉េចទៅលោកនៅការពារទីនេះហើយខ្ញុំតកប្រជាយ៉ាងមិនទៅលោកមហាសេនាត្រាប់ទូព្រះអង្គទូព្រះបង្គំបានរកសពវងក្របីអស់ហើយតែនៅរកមិនឃើញព្រះគោប្រកាសទេព្រះអង្គអំបញ្ញមិញយើងបានឃើញច្បាស់នៅក្នុងវងក្របីនោះមើលតាហារាគុណគូទៅមើលតាមជើងលេខពិតជានៅក្នុងវងក្របីនេះមែនព្រះអង្គនៅក្នុងវងក្របីនោះតើធ្វើយ៉ាងណាទើបយើងអាចទៅបានក្រាបទូព្រះអង្គទូបង្គំមានមជ្ឈបាយមួយឆាប់យកខ្សែព្រាត់ទៅព័ន្ធវងក្របីនោះភ្លាមទៅទូបញ្ជាបើក្របីមែនតែននោះវាប្រកាសជាលូតចេញពីខ្សែព្រាត់នោះរួចតែបើក្របីនិមិត្តវាប្រកាសជាលូតចេញពីខ្សែព្រាត់នោះមិនរួចទេក្រាបទូលោកសេនាទាំង4បោះខ្សែព្រាត់ក្របីទាំងពីរនេះពិតជាប្រកបប្រការឲ្យព្រះអង្គម្ចាស់បងម្ចាស់បងកៅធុះថប់ណាស់ការនឹកស្រុកការនឹកនគរយើងត្រូវឃុំខ្លួនក្នុងប្រាសាទបែបនេះមិនខុសពីសង្សារិកានោះទេម្ចាស់បងព្យាយាមរកមធ្យោបាយទៅកែធំធាត់ណាស់ម្ចាស់បងរកមធ្យោបាយទៅកែដាច់ខ្យល់ស្លាប់ឥឡូវហើយកែអងនេះជាកម្មផលរបស់យើងទេបានជាយើងទាំងពីរត្រូវជាប់ឃុំដូច្នេះម្ចាស់បងកែសួរស្លាប់ប្រសើរជាងកែមិនចង់រស់នៅលើទឹកដីរបស់គេបែបនេះទេហើយថែមទាំងនៅក្រោមបង្គាប់របស់នគរគេទៀតម្ចាស់អូនកែម្ចាស់អូនឈប់ខ្ញាល់ទៀតទៅម្ចាស់បងនឹងរកមធ្យោបាយភាពប្រកាយជាងពីទីនេះហើយវិលត្រឡប់ទៅព្រះនគររបស់យើងវិញណាម្ចាស់អូនមធ្យោបាយអីទៅម្ចាស់បងហេតុអីម្ចាស់បងមិនប្រើវេទមន្តត្រៃវេទនោះទេលុះត្រាតែរងចាំថ្ងៃពេញបរមីសិនទើបយើងអាចរំដោះខ្លួនចេញពីទីនេះបានណាម្ចាស់អូនពិតមែនណាម្ចាស់បងកែសុបាយចិត្តណាស់យើងនឹងបានវិលត្រឡប់ទៅព្រះនគររបស់យើងវិញសូមអគិថាត្រៃវេទជួយដល់ទុំកុំផងThank you.
ប្រចាំអូនទៅហ៎មិនក៏ពូវានាំគ្នាដេកអស់អញ្ចឹងហ៎ណែមិនក៏ដេកអស់អញ្ចឹងណែក្រោឡើងក្រោឡើងតាមមានរឿងអីកើតឡើងចម្លែកណាស់មិនក៏ដេកអញ្ចឹងណែក្រោឡើងអាយយ៉ាមិនហ៎ចាំតើមើលប្រកបកើតទៅទៅវិញយើងហ៎ប្រកបប្រកៅបានហើយទេតើរកខ្លួនទៀតទេមានឃើញទេអត់ទេលោកឃើញទេអត់ឃើញទេអញ្ចឹងលោកទៅមើលខាងនោះខ្ញុំទៅខាងនេះទៅវិញមកវិញយើងអាចារ្យទៅទូបង្គំអស់កម្លាំងណាស់ម្ចាស់បងសម្រាប់សិនទៅម្ចាស់បងនេះយើងកំពុងមកដល់លើកំពូលភ្នំត្បែងហើយម្ចាស់បងគិតយ៉ាងម៉េចទៀតទៅម្ចាស់បងតើយើងគិតយ៉ាងម៉េចទៅម្ចាស់បងម្ចាស់បងនៅឃើញហើយឬនៅយើងត្រូវធ្វើដំណើរទៅភ្នំគូលែននៅលើនេះនៅទីនោះមិនបានទេតបស៊ីមិនអស់ឥឡូវហើយអញ្ចឹងតោះម្ចាស់បងឆាប់ទៅសូមក្រាបថ្វាយបង្គំព្រះអង្គយ៉ាងមិនទៅហៅលោកអត្រាបានជួបប្រទេសខាងទីព្រះករណាផ្លៃពិសេសទូបង្គំបានឃើញព្រះគោហោះកាត់ភ្នំយ៉ាក់នេះអស់ក៏ប៉ុន្តែទូបង្គំតាមមិនទាន់ចោះក្រាប់ទូមិនគួរធ្វើប្រហែលដូចនេះសោះឯណាតាហោឆាប់គុនគូទៅមើលតើព្រះគោយឹងទៅដល់ណាហើយគុនផ្លៃពិសេសហ៊ីមព្រះគោបានហោះទៅចុះភ្នំសំពើខេត្តបាត់ដំបងទៅក្រាបទូលខេត្តបាត់ដំបងលោកមហាសេនាព្រះករណាផ្លៃពិសេសបានអញ្ចឹងយើងធ្វើដំណើរទៅភ្នំសំពើសូមស្ដេចយាងម្ចាស់បងគង់នៅទីនេះសិនហើយកៅចុះទៅរត់ទឹកជ្រោះភ្នំកលែងឯណោះណាម្ចាស់បងនេះព្រះអង្គមកដល់ភ្នំសំពើតែរកព្រះគោប្រកែមិនឃើញសោះតើព្រះអង្គមានព្រះតម្រិះយ៉ាងណាសូមព្រះអង្គមានព្រះបន្ទូលមើលតើហោគុនគូទៀតត្រាប់ទូព្រះអង្គ
គួរឲ្យសោកស្ដាយណាស់ព្រះអង្គពេលនេះព្រះគោប្រកែកបានហោះរំលងភ្នំសំពើនេះទៅកាន់ភ្នំត្បែងខេត្តសៀមរាបបាត់ទៅហើយព្រះអង្គសពអស់ហើយក្រាបទូលម្ដងចុះទីនេះម្ដងចុះកន្លែងនេះតើយើងធ្វើយ៉ាងណានឹងតាមចាប់បានទៅបើតាមជើងលេខ7ថ្ងៃទៀតយើងនឹងអាចចាប់បាននៅរំលងយាមពីទីភ្លឺក្នុងខេត្តបញ្ចឹមបរិយគឺនៅម្ដងអូជ្រឹងនេះឯងក្រាបទូលលោកអំរាយលោកមហាសេនាចាត់គ្នាជា4ចំណុចលួចរីខ្សែព្រាត់តាមបណ្ដោយបុជ្រៃតាមចំណុចដែលតាហៅបានបញ្ជាក់ហើយចាប់ប្រគូប្រកាសឲ្យបានតែចាំឲ្យច្បាស់ណាស់កុំធ្វើអ្វីដល់ព្រះអង្គទាំងពីរឲ្យសោះណាព្រះករណាត្រឹមស្ដីលើកនេះបើយើងចាប់ប្រគូប្រកាសបានយើងនឹងសង់ប្រាសាទ7ជាន់រួចយកច្របាក់សេមាសិលព័ទ្ធជុំវិញមិនឲ្យប្រកោប្រកាយរត់រួចទៀតទេព្រោះយើងត្រូវការព្រះអង្គទាំងពីរដើម្បីភាពរីកចម្រើនរុងរឿងនៃនគររបស់យើងម្ចាស់បងកើតដូចជារងាណាស់ម្ចាស់បងមិនចាំបងរងាមែនទេពេលនេះយើងបានមកដល់ភ្នំយ៉ាងខ្ពស់ខែបៃណាមហើយមិនចាំបងរងាខ្លាំងទេមិនចាំបងការរងាណាស់មិនចាំបងបើអញ្ចឹងយើងចុះសម្រាប់ទីនេះសិនចុះចុះមិនចាំបងម្ចាស់បងកៅរងាណាស់កៅអស់កម្លាំងណាស់ម្ចាស់បងម្ចាស់អូនយើងសម្រាប់នៅទីនេះមួយយប់សិនហើយចាំដល់ព្រឹកស្អែកចាំយើងគិតបន្តទៀតម្ចាស់អូនកៅម្ចាស់អូនឃ្លានខ្លាំងណាស់មែនទេមែនហើយម្ចាស់បងកៅឃ្លានខ្លាំងណាស់មិនអីទេចាំម្ចាស់បងនិមិត្តអាហារឲ្យម្ចាស់អូនសោយដើម្បីកុំឲ្យម្ចាស់អូនឃ្លានខ្លាំងពេកអរប្រគុណម្ចាស់បងThank you.
ោះមេតបរងបាទលោកនាំតបពួនស្ទាក់នៅម្ដុំនេះយើងទៅខាងនោះបាទចាប់បងតបសៀមមកហើយចាប់ទៅចាប់បងព្រះអង្គនេះហើយជាចំណុចអូជ្រៅដែលយើងប៉ះសមាសរុក្រាបទូលបើអញ្ចឹងយើងចាំបងគ្នាជួយសូមព្រះអង្គស្ដេចជាស្នាទាំងអស់គ្នាមើលយាមកាមប្រអស់មែនតើណាអូត្រង់នោះមានទឹកម្ចាស់បងម្ចាស់បងចុះទៅជាហោះលែងរួចទៀតហើយទោះតែបងសមាធិនិងរົບស្មៅជាព្រះស្នោទើបអាចមានកម្លាំងឡើងវិញបានណាម្ចាស់អូនម្ចាស់បងកែវអស់កម្លាំងណាស់កែវសុំទៅរកទឹកសិនហើយម្ចាស់បងណាបាទម្ចាស់អូនទៅចុះត្រូវសៀមចាប់បានពួកយើងឱកាសយើងមកដល់ហើយថាចេញលោកបិទមលោកតកប្រអងទៅម្ចាស់បងអ
ចាស់បងព្រះអង្គទាំងពីរមិនចាំបាច់ធ្វើអ្វីទេយើងត្រូវការព្រះអង្គទាំងពីរដើម្បីភាពរីចម្រើននិងរុងរឿងនៃនគររបស់យើងម្ចាស់បងទេបើតាមឯកសារចាបន្តព្រះអង្គបវរទាំងទ្វេហាត្រូវបានព្រះចៅក្រុងសៀមយាងយាត្រាគង់ក្នុងសីមាប្រាសាទថ្លៃសង់ឡើងកំពស់7ជាន់រចនាឆពន់មាសពេជ្រឆ្នៃថ្វាយទ្រង់គង់នៅលុះសប្តាហ៍នេះឯបុរីស្រីអយុធ្យា